អរចឹងយើងចាប់ផ្ដើមតែម្ដងនមោតស្សៈភេគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភេគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភេគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអរថ្ងៃនេះគឺថ្ងៃអាទិត្យ8កើតខែមិគឆ្នាំខាចតវស្សៈពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី29ខែមករាឆ្នាំ2023ហ្នឹងហើយអញ្ចឹងតកតងទៅនឹងមេរៀនរបស់យើងដែលបានសិក្សាពីម្សិលមិញនិយាយពីមុសាវេទៈសិក្ខាបទអញ្ចឹងមុសាវេទៈហ្នឹងនិយាយពីការពោលកុហកមានការបែងចែកទៅក្នុងប្រយោគហើយនឹងមាន4ដែលចែកទៅហើយនឹងពាក្យសម្ដីដែលមិនមែនជាព្រះអរិយបុគ្គលមាន8យ៉ាងហើយថ្ងៃនេះយើងចូលតទៅដល់ការវិនិច្ឆ័យតែម្ដងហើយប្រហែលជាប្រហែលអីយប់នេះយើងអាចចូលទៅក្នុងសិក្ខាបទមួយទៀតគឺចូលក្នុងបេសនាវេទបានហ្នឹងព្រោះយើងបានសិក្សាមកគ្រឿងមុសាវេទនេះមានការបែងចែកมันច្រើនពេកនោះទេនៅក្នុងការវិនិច្ឆ័យទី1គឺយើងវិនិច្ឆ័យដោយមូលការពោលកុហកគឺមានលោភៈទោសៈនិងមោហៈជាមូលហ្នឹងអញ្ចឹងដូចជាមេរៀនដែលអាត្មាបានបញ្យលខាងដើមដែរមានខណៈខ្លះយើងពោលទៅដោយហ្នឹងហើយពោលកុហកហ្នឹងគឺពោលដោយលោភៈនិងមោហៈពេលខ្លះដោយទោសៈខឹងអ្នកណាហើយក៏ពោលកុហកនឹងទាំងអញ្ចឹងទៅនឹងពោលកុហកដោយបញ្ជាក់ទៅលើចិត្តរបស់យើងនឹងវាមានខឹងក្រោធឬក៏ពោលដោយការជាប់ជំពាក់ហើយទី2គឺដោយកម្មគឺជាវចេកម្មអញ្ចឹងសម្រាប់ជាមុសាវាទគឺពោលទៅដល់នឹងឲ្យសម្ដៅទៅលើញាតិញោមដែលពោលឬក៏ភិក្ខុក៏ដោយដែលសម្រាប់ទៅជាមុសាវេទៈសិក្ខាបទគឺតកតងនឹងប្រាពាកសម្ដីនឹងមិនអាចធ្វើដោយកាយទេប៉ុន្តែដោយទ្វាវិញទី3ដោយទ្វាវិញកើតតាមវា2គឺកាយទ្វានិងវចេយទ្វាអញ្ចឹងនៅក្នុងមុសាវេទដោយកាយទ្វានិងវចេយទ្វាដោយកាយទ្វាគឺគ្រាន់តែជាអាការៈណាអាការៈដែលធ្វើកាយវិការជាការបង្ហាញជាការទសេកដាស់ដែលយើងបានសិក្សាពីប្រយោគហ្នឹងគឺវាសម្រាប់ជាឧបការៈនាំឲ្យវិជ័យកម្មដាច់ដោយការទសេសម្បត្តិដោយការទសេកដាស់អញ្ចឹងទៅឬក៏អ្នកខ្លះក៏ហក់ដោយការធ្វើសញ្ញាដោយដៃក៏មានដែរធ្វើកាយវិការក៏ហក់ផ្សេងផ្សេងអញ្ចឹងទៅចឹងបង្ហាញអំពីការកុហកតាមរយៈកាយទ្វារដោយការងក់ក្បាលដោយការឧទាហរណ៍ថាគេសួរអ្នកឯងមានលួចអត់ទ្វីក្បាលឃើញទេអត់និយាយទេប៉ុន្តែទ្វីក្បាលអញ្ចឹងបញ្ជាក់កន្លែងហ្នឹងគឺជាកាយទ្វារបញ្ជាក់ថាខ្លួនឯងលួចមែនអត់លួចទេប៉ុន្តែពិតខ្លួនឯងលួចអញ្ចឹងសំបីការប្រឡងអីចឹងក៏ដូចគ្នាដែរកុហកដៃកាយហ្នឹងឧទាហរណ៍គេហាមថាក្នុងប្រឡងហ្នឹងអត់
ហាមដាច់ខាតកុំឲ្យចម្លងគ្នាឬក៏កុំឲ្យមើលប្រយងហ្នឹងហើយយើងក៏ចម្លងហ្នឹងហើយលួចចម្លងអត់ឃើញនៅក្នុងហ្នឹងអត់និយាយអីទាំងអស់ប៉ុន្តែកុហកដោយកាយហ្នឹងចឹងហើយដល់គេសួរទៅអាហ្នឹងយើងនិយាយអាហ្នឹងវាទៅជាវិច័យកម្មនិយាយប្រាប់គេដោយកុហកថែមទៀតគេសួរថាអាមានមើលប្រយងអត់ក៏ឆ្លើយប្រាប់ថាអត់មើលទេអាហ្នឹងវិច័យកម្មសម្រាប់ប៉ុន្តែគេសួរក៏ងក់ក្បាលកវីក្បាលមានន័យថាកវីក្បាលអត់អត់ចង់និយាយទេប៉ុន្តែកវីក្បាលថាអត់ណាកន្លែងហ្នឹងគឺជាកាយទ្វារកុហកនៃកាយនឹងចឹងហើយចឹងគឺมันរួចខ្លួនទេហ្នឹងអាហ្នឹងបើច្បាប់បើគេដាក់មកកំណត់មកយ៉ាងណាយ៉ាងណាដូចក្នុងសាលារៀនអីហ្នឹងក៏មានជាទូទៅថ្មាធ្លាប់គេពីណីដែរហ្នឹងតែតាមពិតអត់មានខុសទេគ្រាន់តែច្បាប់សាលាហ្នឹងគេគ្រាន់តែប្រាប់ថាហាមមិនឲ្យចម្លងពីគ្នាមកឡប់ធ្វើឯកសារនៅសាលាគេហាមថាកុំឲ្យចម្លងពីគ្នាចម្លងពីគ្នាគេឲ្យធ្លាក់អីចឹងទៅនឹងគ្រូសាស្ត្រាចារ្យគាត់ប្រាប់អាត្មាអត់មានចម្លងអីទេប៉ុន្តែមានមិត្តភក្តិគាត់សួរគាត់សួរចឹងទៅប្រាប់គាត់គាត់ថាលោកព្រះអង្គប្រាប់មកមិនយល់ទេព្រះអង្គសូមជួយផ្ញើឯកសារព្រះអង្គមកកណាសូមមើលផងធ្វើអសញ្ញ final exam ប៉ុន្តែគេឲ្យធ្វើលក្ខណៈបែបស្រាវជ្រាវចឹងគេប្រាប់កាយឡានមកមិញគ្រូប្រាប់មកហើយដូចចឹងប្រាប់គាត់ដែរថាចម្លងបានទេគ្រូនឹងរករឿងគេឲ្យធ្លាក់អស់គ្នាឡើយគាត់ថាអត់អីគាត់នឹងចេះអា far press អីគាត់ចេះដើម្បីទៅសេមិនឲ្យដូចទាំងស្រុងអីគាត់ឲ្យយកតម្រង់យកអីតើមានណាគាត់មិនធ្វើអញ្ចឹងដូចអ្វីដែលគាត់ណែនាំណាគាត់ទៅសេសឹងតែដូចគ្នា 90%ញ៉ាឯកសារទៅគ្រូពឹបខាងគ្រូគេចាប់បានប្រមាណអ្នកហើយគាត់យកទៅចែកចាយគ្នាប្រមាណអ្នកទៀតប្រាប់គាត់ក៏អត់ស្ដាប់តែអញ្ចឹងគ្រូហៅទៅថាឯកសារអ្នកឯងប្រមាណអ្នកទាំងដឹកគុណហ្នឹងប្រមាណ6 7អ្នកហ្នឹងទាំងដឹកគុណផងដែរហ្នឹងគឺដូចគ្នាសឹងទាំងអស់ហេតុអ្វីហ្នឹងហើយអញ្ចឹងគេឲ្យគេហៅទៅសួរម្នាក់ម្ដងម្នាក់ម្ដងណាអ្នកផ្សេងផ្សេងគេឆ្លើយយកកុហកគេរួចខ្លួននឹងអស់ជាប់ដល់អាត្មាណាអាត្មាថាដឹកគុណមានចម្លងវាគេអាត្មាថាអត់ចុះមានឲ្យគេមើលទេថាឲ្យអ្នកដែលចម្លងនោះគេថាអត់ឆ្លើយយករួចខ្លួននឹងអស់ហ្នឹងហើយប៉ុន្តែអាត្មាដឹងខ្លួនឯងថានិយាយអញ្ចឹងបានរួចខ្លួនប៉ុន្តែអត់មានចម្លងគេមែនប៉ុន្តែសំណួរមួយទៀតសួរថាឲ្យគេមើលអត់ឲ្យណាឲ្យក៏ដឹកគុណអត់រួចខ្លួនទេហើយគេអត់សួរនាំអីទៀតដែរអញ្ចឹងអាត្មាក៏អត់ប្រាប់ឲ្យអ្នកផ្សេងប៉ះពាល់មកជាប់ទោសជាមួយដែរអញ្ចឹងមានន័យថាឲ្យគាត់រួចខ្លួនទៅអត់មានពោលថាយ៉ាងណាទេហើយគេក៏អត់សួរដេញដោលអីទេគាត់ថាឲ្យចម្លងមើលប៉ុណ្ណឹងក៏ចាប់ឲ្យប្រឡងឡើងវិញចាតែហើយទិសេឡើងវិញទាំងអស់ដូច្នេះពាក្យទាំងអស់ហ្នឹងញាតិញោមណាពេលខ្លះទៅយើងក៏មានការសួរនាំពេលខ្លះយើងពិបាកក្នុងការឆ្លើយហើយពេលខ្លះមនុស្សដែលអត់មានសិលវាមានច្រើនអញ្ចឹង
ជាងរត់ទុកចិត្តអណាតបានទេណាចាប់ពីដល់មកគឺថាអាត្មាស្ដាប់ពាក្យលោកចាស់គ្រូសានដូចជាលោកលើកមួយថាចិត្តល្អជាបនចិត្តទុនជាតោះកន្លែងខ្លះល្អនោះវាជាបនវាមិនខុសឯងណែពេលខ្លះចិត្តទុនខ្លះក៏ជាតោះដែរតែមានរឿងហើយចិត្តរបស់យើងល្អសោះប៉ុន្តែដល់មានរឿងគឺមានរឿងដល់យើងដែរហ្នឹងហើយអត់រួចខ្លួនអញ្ចឹងនៅក្នុងកន្លែងហ្នឹងអាការដែលប្រាប់របស់សាលាណែនាំដែលយើងមិនធ្វើតាមហ្នឹងក៏អាចចូលនៅក្នុងលក្ខណៈកុហកគេដែរគេមិនអោយមើលណែយើងលួចមើលអញ្ចឹងទៅយើងហៅថាលួចពាក្យខ្មែរយើងថាលួចមើលអញ្ចឹងទៅវាមិនមែនអត្តន័យទៀតណានេះវាចូលកុហកប៉ុន្តែប្រើពាក្យលួចដែរនេះចូលកុហកណាឬថាថតរូបគេហាមអោយថតណាយើងក៏ថតគេចូលមានថតអត់អត់ផងហ្នឹងកុហកដែរឬក៏កវីក្បាលអាហ្នឹងក៏ដោយការយទ្វាទៅវិជ័យទ្វាគឺរៀបរាប់ហ្នឹងហើយធ្វើអាការៈទៅតាមពាក្យសម្ដីណាមួយពោលដោយបរិយាយណាដែលជាឧបការៈនាំឲ្យសម្រាប់ជាវិជ័យកម្មអាហ្នឹងចូលក្នុងវិជ័យទ្វាទៅហើយអំពីតោសវិញបើសិនជាយើងនិយាយអំពីតោសកុហកបំផ្លាញប្រយោជន៍ច្រើនណាមានន័យថាយើងនិយាយកុហកដើម្បីឲ្យគេវិនិច្ឆ័យហិនហោចដោយបការៈផ្សេងផ្សេងឲ្យប្តីប្រពន្ធគេឆ្លុះតតែងគ្នាឲ្យគេលែងត្រូវគ្នាអីចឹងទៅហើយកុហកខ្លះហ្នឹងក៏នឹងរកបិចកិច្ចកលអីសពគ្រប់ធ្វើម៉េចឲ្យវិនិច្ឆ័យប្រយោជន៍ច្រើនរឿងចឹងទៅអាហ្នឹងក៏ទោសធ្ងន់ទៅហើយអាត្មាទសេកាត់នេះគេថាបំផ្លាញបំផ្លាញប្រយោជន៍តិចណាណាសេកាត់វាឃ្លាវាជាអៀតអញ្ចឹងកន្លែងបនេះគឺបំផ្លាញអញ្ចឹងបើបំផ្លាញប្រយោជន៍ហ្នឹងតិចតួចទេអាហ្នឹងក៏ຕົកតិចឧទាហរណ៍ដូចយើងនិយាយកន្លងមកអំពីការពៀពុកម្ដាយឈឺអីអញ្ចឹងទៅមហានប្រាប់គាត់ត្រង់ក៏និយាយកុហកគាត់អីអញ្ចឹងទៅហើយទៅជាងការញញឹមខ្លះទៅធ្វើបនប្តីសួរប្តីអីហ្នឹងពិបាកនិយាយមានញញឹមខ្លះសួរដេញដោលសើបអង្កេតតាំងពីលុយកាក់ទៅទៀតក៏មានដែរនឹងគឺលុយយតនាចាយអស់ច្រើនម៉េះលុយធ្វើបនអីចឹងទៅប្តីសួរបាក់ឆ្លើយក៏ឆ្លើយក៏ហក់ចឹងទៅថាចេះថាចោះអីចឹងប៉ិនតាមពិតលុយយកទៅធ្វើបនទេបើនិយាយទៅធ្វើបនពួកប្តីអត់ចេះថ្លាក្នុងការធ្វើបនតែយើងយកមកធ្វើបនអញ្ចឹងឬក៏ប្រពន្ធអីចឹងទៅយើងលុយយកភាគរយប្រាក់ខែអីខ្លះកັບកេងចឹងយើងថាកັບកេងតែមិនលុយកັບកេងប្រាក់ខែប្រពន្ធសួរតាមពិតយកទៅធ្វើបនធ្វើអីឬក៏ជួនម្ដាយឈឺអីចឹងទៅប្រាប់ទៅប្រពន្ធដឹងប្រពន្ធនឹងរករឿងអញ្ចឹងមិនហ៊ានប្រាប់ទេហើយជាងការអត់ចេះនិយាយគឺនិយាយកុហកត្រង់ត្រង់ថាលុយហ្នឹងឡានខូចតាមពិតឡានអត់ខូចហាំតូខូចកាមតូអត់ខូចថាមកពីចេះពីចោះតាមពិតក្នុងរឿងផ្សេងអញ្ចឹងនិយាយក្នុងន័យលក្ខណៈថាលុយកាក់របស់យើងហ្នឹងយើងយកទៅប្រើជាប្រយោជន៍ទៅធ្វើបុណ្យធ្វើអីអញ្ចឹងប៉ុន្តែបើនិយាយត្រង់អត់បានទេព្រោះគាត់មិនជ្រះថ្លាក្នុងបុណ្យអញ្ចឹងអាទាំងអស់ហ្នឹងវាអត់មានបំផ្លាញប្រយោជន៍អីណាច្រើនទៅទេឬក៏សម្របសម្រួលឧទាហរណ៍ថាប្តីប្រពន្ធឆ្លុះគ្នាអីចឹងទៅយើងក៏ជួយទៅសម្របសម្រួលអីចឹងណាសន្យាអីចឹងទៅហ្នឹងហើយអញ្ចឹងតោះក៏មានតាមកម្រិតហ្នឹងវាអាស្រ័យលើចេតនាប៉ុន្តែរាល់ការកុហកទាំងអស់ទោះបីជាកុហកបំផ្លាញប្រយោជន៍តិចប្រយោជន៍ច្រើនក៏ដោយក៏ជាតោះទាំងអស់ណាក៏ជាតោះទាំងអស់ប៉ុន្តែនៅក្នុងរឿងហ្នឹងក៏មានអ្នកខ្លះយល់ខុសអំពីព្រះបរមពោធិសត្វអីដែរ
យល់ខុសពីព្រះបរមពោធិសត្វឬក៏រហូតដល់ព្រះសម្មាសម្ពុទ្ធហ្នឹងមានអ្នកខ្លះចោទថាព្រះអង្គហកទៅទៀតនោះថាហើយក៏គាត់វិនិច្ឆ័យថាព្រះអង្គហកអញ្ចឹងវាមានទោសតិចទេក៏ហកដើម្បីបានប្រយោជន៍ឧទាហរណ៍ដោយព្រះអង្គប្រោះព្រនុនដែលជាប្អូនរបស់ព្រះអង្គហ្នឹងហើយម្ដាយផ្សេងគ្នាពុកជាមួយគ្នាអញ្ចឹងពេលដែលព្រះនុននឹងរៀបការថ្ងៃរៀបការព្រះអង្គទៅបិណ្ឌបាតហើយក៏ឲ្យព្រះនុនកាន់បាតមកនោះព្រះនុននឹងនៅជាប់ចម្ពាក់ជាមួយនឹងជននាងជនបតកល្យាណហើយនឹងអញ្ចឹងក៏បានព្រះអង្គជ្រាបបនិស័យហើយបានព្រះអង្គទៅយកក្នុងពេលហ្នឹងទៅឲ្យកាន់បាតមកអញ្ចឹងទៅជាប់តាមព្រះអង្គមកដោយការកាន់បាតហ្នឹងហើយនឹងអញ្ចឹងទៅក៏ដល់វត្តព្រះអង្គសួរនុនប៊ូហើយណាដោយថារនឹកអីមិនឃើញខ្លាចព្រះអង្គគោរពព្រះអង្គអីផងក៏នឹកឃើញយ៉ាងណាក៏ប៊ូហើយព្រះអង្គប៊ូក៏ដល់ប៊ូមកហ្នឹងចិត្តមានជ្រះថ្លាណាព្រះអង្គហៅឲ្យប៊ូព្រះអង្គក៏មិនបង្ខំដែរក៏ព្រះអង្គសួរប៊ូហើយនុនប៊ូប៊ូក្នុងថ្ងៃដែលរៀបការហ្នឹងទៅហើយដល់អញ្ចឹងវាចាំពាក្យនាងនឹងផ្ដាំផ្ញើហ្នឹងហើយផ្ដាំផ្ញើកំភ្លេចវិលមករកអូនវិញណាណោះពេលមុននឹងចេញមកហ្នឹងនឹកឃើញតែមុខនាងនឹងរហូតមានបដិបត្តិធរអីកើតទេអញ្ចឹងបានព្រះអង្គយកចាប់ដៃហោះវឹងទៅហើយតាមផ្លូវហ្នឹងព្រះអង្គនិមិត្តស្វាកញ្ចាស់មួយឆេះភ្លើងទៀតព្រះអង្គសួរថាម៉េចដែរនុននាងជនបទកល្យាណីហើយនឹងស្វាហ្នឹងណាស្អាតជាងតើអើយព្រះអង្គឲ្យព្រាមបាននេះក្រអាស់ក្រិចមិនស្អាតទេហើយដល់ទៅដល់ទេវលោកនោះឃើញនាងអប្សរនឹងវាស្អាតនោះស្អាតក្រៃលែងទៅណាណាមរៀមជើងអីដូចលោកថាក៏ហោមដូចព្រាបចឹងក៏ហោមមែនណាញាតិញោមអ្នកសំបីអ្នកដូចថាអ្នកនៅសនុកអ្នកអីញាតិញោមឃើញអ្នកខ្លះសនុកជើងមិនសឹងប៉ះដីចឹងអ្នកនៅទីក្រុងអ្នកអីអ្នកនៅសនុកញាតិញោមមើលមរៀមដៃសំបីភិក្ខុសង្ឃអ្នកបុស្សក៏ចឹងដែរតែលោកនៅសនុកសនុកមរៀមដៃសលូនសលូនល្អហើយជើងក៏ចឹងដែរគឺពណ៌រាងក្រហមមកមើលបើសាច់សឆាប់មើលឆាប់ដឹងបើខ្មៅមើលអត់សូវដឹងហ្នឹងហើយអញ្ចឹងចូលទេវតាមានតែធ្វើអីអាហារជាទឹកអីជាទឹកទាំងអស់វាសាច់សលូនសាច់ស្អាតយកតែមែនទេណាទេវតាហ្នឹងដែលមានរឿងសំដែងក្នុងកាពីអាត្មាមិនធ្លាប់ឃើញទេបើណាកាពីសំដែងថាស្អាតណាដូចរឿងនៅក្នុងអត្ថកថាមហាសម្យៈសូត្រអីហ្នឹងក៏មានសំដែងរឿងវិខោស្វាតជាមហាសម័យទេវតានៅរូងភ្នំកោះស្រីលង្កានោះទៅសុំលោកសោធរស្វាតជាមហាសម្យៈសូត្រឲ្យគាត់សាធុសាធុសាធុនោះឲ្យលោកឮសំឡេងសួរនាងអីសំគ្រប់ទៅរៀបរាប់ទៅហ្នឹងហើយនិយាយសួរនាំរហូតដល់រឿងហ្នឹងអាត្មាមិនលើកវែងឆ្ងាយសួរចង់ឃើញមុខទេវតាហ្នឹងថាហ្នឹងអាត្មាចង់ឃើញញោមកាលហ្នឹងគាត់សាធុគាត់ថាលោកចាស់ស្វាតជ័យត្រឹមត្រូវល្អអត់ខ្ចោះខ្ញុំកណាកាលពីសម័យដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងកណាបានស្ដាប់សូត្រនឹងផ្ទាល់អញ្ចឹងហើយលោកចាស់ស្វាតជ័យមកពាក្យដែលលោកចាស់ស្វាតជ័យនឹងក្នុងសម័យកាលដែលព្រះអង្គសម្ដែងដូចគ្នាជ្រះថ្លាថាលោកចាស់ពោលបានល្អចឹងជាអ្នកអត់អីដូចខ្ញុំកណាបានស្ដាប់ពីព្រះអង្គមកទាំងអស់ហើយគាត់បានសម្រេចជាសត្វតាហើយលោកសុំបង្ហាញគាត់អត់បង្ហាញទេហ្នឹងហើយ
គាត់បង្ហាញម្រាមដៃណាហើយគាត់ប្រាប់ថាលោកម្ចាស់ឃើញហើយសុទ្ធតាំងសតិគាត់អត់ហ៊ានបង្ហាញទាំងខ្លួនមកទេទាំងមូលមកទាំងស្រុងទេបង្ហាញតែបន្តិចហ្នឹងហើយពេលវិខក្នុងលោកលោកមានស្មារតីទៅអីបើមនុស្សធម្មតាឃើញរូបអត់បានទេឃើញរូបស្លាប់មកមានរឿងអាចធ្វើឲ្យស្លាប់បានរាគៈកើតណាតែមិនដឹងស្អាតប៉ុណ្ណាទេខ្ញុំណាវាពពួកទេវតាហ្នឹងគឺស្អាតណាដូច្នេះក្នុងរឿងហ្នឹងគឺថាចង់បញ្ជាក់មកវិញព្រះអង្គសួរឡើងវិញទៅថាទៅដល់ហ្នឹងស្អាតព្រះអង្គសួរប្រៀបធៀបជាមួយនឹងស្វាកាចាស់តាមផ្លូវនឹងនាងអស្វាបជាមួយនឹងទេវតានឹងនាងជនបទកាលយានីដែលថ្ងៃរៀបការនឹងហើយព្រះអង្គសួរមិនដែរប្រៀបធៀបគ្នាបានប្រណន្នឆ្លើយថាបើប្រៀបទេវតានៅឋានតាវតឹងហ្នឹងទេពអប្សរហ្នឹងហើយនឹងស្វាកាចាស់តាមផ្លូវហ្នឹងគឺដូចថាប្រៀបគ្នាណាគឺនាងជនបទកាលយានីប្រៀបដូចស្វាកាចាស់តាមផ្លូវហ្មងបើប្រៀបហើយមកតាមផ្លូវអត់ទាន់ឃើញទេវតាបើប្រៀបធៀបស្វាមុខស្វាហ្នឹងមុខមនុស្សវាមិនស្អាតដូចគ្នាហើយបើប្រៀបជាមួយនឹងទេវតាមួយមនុស្សដែលថាស្អាតណាស់នៅក្នុងស្រុកមនុស្សហ្នឹងប្រៀបជាមួយទេវតានៅនោះដូចស្វាអញ្ចឹងហ្នឹងហើយអានេះព្រះព្រះនន្ទលោកធ្វើការប្រៀបធៀបមកអញ្ចឹងណាយ៉ាងបានព្រះអង្គសួរតដឹងចង់បានទេចង់បានទៅថាកូនតដឹងឲ្យចង់នេះអញ្ចឹងអាចិតលោភៈហ្នឹងប្រពន្ធស្អាតជាប់ជំពាក់ក្នុងរឿងហ្នឹងដល់តែឃើញអ្នកផ្សេងស្អាតជាងភ្លេចឲ្យមកប្រពន្ធឯងនោះបាត់ហើយចិត្តវាប្រែប្រួលលឿនអញ្ចឹងហ្នឹងហើយអញ្ចឹងទៅក៏មកវិញខំបដិបត្តិធម៌អីចឹងទៅក៏មានគេតេះដៀលច្រើនតែបដិបត្តិដើម្បីស្រីឋានសួគ៌អញ្ចឹងក្រោយមកក៏កាត់ຕົកតោមនុស្សអន់ចិត្តថាបដិបទាព្រះអង្គមិនសមគួរធ្វើអញ្ចឹងក៏ខំបដិបត្តិធម៌ក្រោយមកក៏បានសម្រេចព្រះអរហន្តហើយមានអ្នកខ្លះស្ដាប់រឿងហ្នឹងអីចឹងមកក៏គិតថាព្រះអង្គក៏ហក់ទៅដឹងប្រណិនណាអត់ទៅដឹងឲ្យផងអញ្ចឹងព្រះអង្គក៏ហក់អញ្ចឹងវិធីរបស់ព្រះសម្មាសម្ពុទ្ធមានច្រើនវិធីក្នុងការដឹកនាំសត្វលោកហ្នឹងមិនមែនជាការកុហកទេព្រះពុទ្ធអត់មានព្រះពុទ្ធឯណាតែទ្រុសិលទៅដាច់សិលអីទៀតទេពេលក្នុងកំណត់របស់យើងដែលមិនមានការវិនិច្ឆ័យដែលល្អហ្នឹងគឺគិតថាព្រះអង្គនឹងឯងអាចនឹងពោលដល់ការកុហកអីអញ្ចឹងទៅអាហ្នឹងវាជារឿងការគិតខុសអាហ្នឹងជាឧបាយហៅថាឧបាយមិនមែនជារឿងខុសនោះទេជាឧបាយក្នុងការដឹកនាំសត្វលោកហ្នឹងហើយហើយគិតថាវិញ្ឆ័យតាំងអញ្ចឹងព្រះអង្គទុះតិចឯងក៏ហក់អញ្ចឹងអត់មានទេព្រះពុទ្ធមិនដែលក៏ហក់សោះឡើយពាក្យមិនពិតសំបីតាពាក្យពិតហើយអត់ប្រយោជន៍ពាក្យពិតហើយកាលមិនសមគួរក៏ព្រះពុទ្ធមិនពោលផងមិនចាំបាច់និយាយដល់ពាក្យក៏ហក់ទេសំបីតាពាក្យនឹងពិតក៏ដែរត្រឹមត្រូវក៏ដែរ100% គឺត្រឹមត្រូវណែប៉ុន្តែបើកាលខុសក៏ពុទ្ធមិនពោលហើយពោលទៅចំបកុលមិនជ្រះថ្លាក្នុងធម៌ក៏ពុទ្ធអត់ពោលដែរណែលុះត្រាតែកាលក៏ត្រូវបកុលក៏ត្រូវពាក្យនឹងពិតទៀតពិតហើយមានប្រយោជន៍ទៀតណា4ចំណុចពិតមានប្រយោជន៍ស្គាល់បកុលស្គាល់ពេលវេលា4ចំណុចហ្នឹងបានព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់នឹងការដែលយើងរៀននៅក្នុងពុទ្ធគុណណាញាតិញោមពនាមថាសុគតោណាណែត្រង់ត្រាស់ដោយល្អត្រង់មានដំណើរល្អហ្នឹងត្រាស់ដោយល្អហ្នឹងគឺបយលពាក្យសម្ដីកន្លែងហ្នឹងឯង
ចឹងមកពីយើងអត់សិក្សាយើងសិក្សានៅក្នុងពុទ្ធគុណទៅយើងជ្រាបកន្លែងហ្នឹងឯងដែលព្រះអង្គសំដែងហើយមនុស្សយើងភាគច្រើនតែងតែមានកលល្បិចអីវិញទៅទេហ្នឹងឯងព្រះអង្គអត់មានទេវិធីរបស់មនុស្សយើងអត់បានសិក្សាតែងតែកុហកដល់ច្រើនណាដោះស្រាយដល់កុហកបហៈអ្នកដែលមានគុណធម៌ច្រើនគឺទោសច្រើនមានគុណធម៌តិចគឺទោសតិចអញ្ចឹងមានន័យថាបើយើងនិយាយទៅចំអ្នកមានគុណធម៌នឹងដូចកុហកពុកម្ដាយកុហកប្រសងកុហកសាមណេរហ្នឹងប្រសងឯទាំងអស់ហ្នឹងខកខោនៃឬក៏បានសកបាសិកាដែលគាត់ជាអ្នកមានសិលហ្នឹងអានឹងគុំមានទោសច្រើនទៅបើកុហកមនុស្សទូទៅដែលគាត់អត់មានសិលក៏មានទោសតិចទៅហ្នឹងហើយបើវត្ថុនិងគុណធម៌វត្ថុនិងគុណហ្នឹងគឺគុណធម៌នឹងស្មើគ្នាគឺទៅតាមពីលេសនឹងការព្យាយាមនេះបើរឿងនិយាយពីកន្លែងនេះគឺនិយាយពីរឿងរ៉ាវហ្នឹងវត្ថុកន្លែងហ្នឹងអីគេកន្លែងហ្នឹងលោកប្រើវត្ថុអញ្ចឹងឯងថោកកិលេសនឹងការព្យាយាមច្រើនប្រើពាក្យវត្ថុដោយពិបាកស្ដាប់កន្លែងនេះលុបពាក្យនេះចេញយើងដាក់តែប៉ុណ្្នេះបានណាកិលេសនឹងការព្យាយាមនិងសក្តីព្យាយាមអញ្ចឹងយើងគិតបើមើលបើកិលេសច្រើនក៏មានទោសច្រើនណាព្យាយាមច្រើនក៏មានទោសច្រើនព្យាយាមកុហកហ្នឹងណាញញុំអញ្ចឹងមានន័យថាយើងកុហកនឹងក្នុងន័យបោកប្រាស់គេដោយពេញដោយកិលេសនឹងតែម្ដងហើយព្យាយាមរកឧបាយដើម្បីកុហកគេហ្នឹងដោយល្បិចកិច្ចកលហ្នឹងអាហ្នឹងក៏មានទោសច្រើនទៅតាមហ្នឹងហើយមួយទៀតនិយាយពីអង្គហ្នឹងមាន4ណាអាត្មាទសេតែសម្រាយមកណាតាមបល័យអតថាងវត្ថុវត្ថុហ្នឹងគឺរឿងមិនពិតរឿងមិនពិតអញ្ចឹងបើសិនជារឿងដែលយើងពោលហ្នឹងវាអត់ពិតទេហ្នឹងហើយអាហ្នឹងគឺជាអង្គទី1ទី2វិសង្វេទនៈចិត្តាំងតាមបល័យណាស្មអានបល័យតែអត់ទសេក្នុងហ្នឹងគិតនឹងពោលឲ្យខុសឃ្លៀងឃ្លាតអញ្ចឹងគំនិតហ្នឹងគិតតែគិតនឹងធ្វើម៉េចពោលឲ្យគេជឿឲ្យគេយល់ដោយពាក្យមិនពិតរបស់ខ្លួននឹងគិតក្នុងចិត្តថាអញ្ចឹងមួយទៀតទី4ហ្នឹងគឺតច្ចោវាយមោព្យាយាមនឹងពោលឲ្យខុសឬក៏ព្យាយាមឲ្យកើតគំនិតនោះនឹងសភៅខ្លះលោកប្រែខុសគ្នាបន្តិចញោមណាតែក្នុងន័យក្នុងន័យហ្នឹងគឺក្នុងន័យថាពោលហ្នឹងពោលធ្វើម៉េចឲ្យឃ្លៀងឃ្លាតអំពីពាក្យដែលពិតហ្នឹងអញ្ចឹងពោលឲ្យកើតនៅក្នុងគំនិតនោះមានន័យថាការគិតរបស់យើងហ្នឹងយើងគិតហើយយើងព្យាយាមឲ្យគំនិតដែលយើងបានគិតថាឧទាហរណ៍ថាអញនឹងកុហកគាត់ហើយអង្គទី2ណាគិតថានឹងកុហកហើយទី3ហ្នឹងព្យាយាមទៅនិយាយកុហកហ្នឹងតាមគំនិតដែលខ្លួនអញបានរៀបចំទុកហ្នឹងហ្នឹងក្នុងន័យហ្នឹងណាព្យាយាមហ្នឹងព្រោះនៅក្នុងបល័យថាតច្ចោវាយមោហ្នឹងដោយការព្យាយាមនោះបប្រែតែខ្លីតែប៉ុណ្្នឹងឯងតែនៅក្នុងនេះលោកប្រាយយកអត្តន័យមួយទៀតថាព្យាយាមឲ្យកើតនៅគំនិត
ព្យាយាមដោយគំនិតអត់ទោះព្យាយាមដោយឲ្យកើតដោយគំនិតនោះគឺមានន័យថាព្យាយាមធ្វើពាក្យសម្ដីដែលខ្លួនឯងនិយាយនោះញ៉ាំងឲ្យអ្នកដទៃហ្នឹងបានដឹងបានឮដល់គំនិតនោះហ្នឹងហើយនឹងព្យាយាមពោលឲ្យដល់ទី4ហ្នឹងបានឮទៅដល់ទៅជាអ្នកដទៃហ្នឹងជនដទៃក៏ដឹងនៅសក្តីនោះអញ្ចឹងក្នុងគណៈដែលអ្នកដទៃដឹងនៅសក្តីដែលខ្លួនឯងនិយាយនោះថាប្រសាតតតវិជានណ្ដងអ្នកដតីហ្នឹងប្រសាហ្នឹងគឺអ្នកដតីឬក៏គេក៏បានណាអ្នកដតីដែលយើងចង់ពោលហ្នឹងក៏ដឹងជ្រាបក្នុងគណៈដែលយើងនិយាយហ្នឹងក៏ដឹងភ្លាមយ៉ាងតអូអ្នកហ្នឹងពោលយ៉ាងតដូច្នេះពេលដែលគ្រប់អង្គទាំង4នេះរមែងជាអកុសលកម្មបត់ដាច់ហ៎អញ្ចឹងនៅក្នុងការនិយាយរបស់យើងយើងសង្កេតមើលរឿងហ្នឹងពិតឬអត់ហ្នឹងហើយជាងការរឿងខ្លះមិនពិតមែនប៉ុន្តែជាងការយើងឧទាហរណ៍អាត្មាលើកពីម្សិលមិញថាជាងការផ្លាត់មាត់ចង់និយាយ3វាទៅ4ចង់និយាយ4វាទៅ5រឿងហ្នឹងវាអត់ពិតមែនវាអត់ត្រូវមែនប៉ុន្តែយើងអត់មានគិតដើម្បីពោលឲ្យវាខុសទេហើយក៏អត់មានព្យាយាមដើម្បីពោលឲ្យខុសដែរជាងវាអត់គ្រប់អង្គអ្នកមានតែអង្គ2មានតែអង្គទី1និងទី2វាអត់គ្រប់អង្គហ្នឹងអាហ្នឹងវាអត់អីទេហើយបើនិយាយពីតោះវិញគឺល្មើសក្នុងសិក្ខាបទទី4ហ្នឹងរមែងកើតនៅក្នុងឋាននរករមែងកើតនៅក្នុងកំណាតសត្វតិរិឆានក៏មានអាស្រ័យលើកម្រិតកម្មធ្ងន់និងស្រាលរបស់អ្នកពោលអញ្ចឹងណាហើយហើយនឹងរមែងទៅកើតនៅក្នុងកំណាតប្រេតហើយមានមុសាវាទខ្លះទៅកើតជាប្រេតដែរពោលកុហកប្តីអញ្ចឹងទៅដូចក្នុងបេតវធម៌ខ្លះកុហកប្តីព្រឹតខុសណាជាមួយនឹងដាច់សិលដោយការកុហកប្តីហើយសម្បត្តិទេណាលួចរបស់ញ៉ាំអីចឹងទៅគេសួរណែឯងលួចរបស់ញ៉ាំមែនដោយប្រែតមួយនោះរបស់គេទុកឲ្យភ្ញៀវក្នុងផ្ទះហ្នឹងឃ្លានពេកលួចរបស់ញ៉ាំហើយញ៉ាំហើយបាត់របស់ហ្នឹងអ្នកនៅក្នុងផ្ទះប្តីអីសួរម៉េចហើយមានញ៉ាំរបស់ឯងរបស់ទុកធ្វើម្ហូបឲ្យភ្ញៀវលួចញ៉ាំអស់ហើយក៏កុហកខ្លាចគេដឹងឃ្លានពេកចេះញ៉ាំទៅហ្នឹងហើយក៏បាក់សម្បត្តិថាបើសិនជាខ្ញុំលួចរបស់ញ៉ាំនឹងមែនសូមឲ្យជាតិណាណាអីចឹងទៅណាពោលជាតិណាណាស៊ីល្មួជាតិណាណាស៊ីទៅឈាមអីចឹងទៅស៊ីទៅខ្ទុះឈាមអីចឹងទៅណាហ្នឹងដល់តែពាក្យសម្បត្តិហ្នឹងមានន័យថាពោលកុហកមិនឲ្យអ្នកផ្ទះហ្នឹងដឹងរឿងខ្លួនឯងលួចញ៉ាំរបស់ទុកឲ្យភ្ញៀវហ្នឹងអាលួចញ៉ាំហ្នឹងវាមានជាទុះធំដុំឲ្យប្រមាណទេព្រោះរបស់ហ្នឹងមិនមែនលួចរបស់អ្នកមានសិលប៉ុន្តែអារួមសំជាមួយនឹងអាការកុហកហើយសម្បត្តិទៅទៀតណាសម្បត្តិស្បែកទៅទៀតណារបស់ក្នុងផ្ទះហ្នឹងមិនមែនទៅលួចរបស់វត្តអីណាអត់ទេរបស់ញ៉ាំក្នុងផ្ទះហ្នឹងទុកឲ្យភ្ញៀវទុកឯហ្នឹងសម្បត្តិទៅហ្នឹងអញ្ចឹងសម្បត្តិដោយពាក្យខ្លួនឯងសម្បត្តិមិនស្លាប់ទៅកើតជាប្រែតហ្នឹងម្យ៉ាងដាច់មុសាវាទម្យ៉ាងតាមទៅពាក្យសម្បត្តិហ្នឹងសម្បត្តិអីគឺបានហ្នឹងសម្បត្តិស៊ីលិមួកសម្បត្តិស៊ីឈាមហ្នឹងអានឹងគឺកម្មហ្នឹងវាចាត់ចែងតាមមាត់ហ្នឹងដែរណាហើយទោសទី4ហ្នឹងគឺជាអ្នកមានវាចាមិនគួរស្ដាប់នឹងមានក្លិនមាត់ស្អុយហ្នឹងញាតិញោមហ្នឹងហើយមាត់ខ្លះក្នុងវិមានវត្ថុអោអត់ទោសពេទ្យវត្ថុមានច្រើនណាប្រែខ្លះមាត់ស្អុយមែនតែននិយាយមកគឺស្អុយយកតែមែនតែនអានឹងគឺ
អានឹងទៅដល់កំណើតប្រែតប៉ុន្តែនៅក្នុងមនុស្សលោកនេះក៏មានដែរអ្នកខ្លះនិយាយអីគេមិនសូវស្ដាប់ហ្នឹងហើយមានវាចាមិនគួរស្ដាប់អញ្ចឹងអ្នកទម្លាប់កុហកម្យ៉ាងគឺសបោកាត់មកជាមនុស្សហ្នឹងគឺពាក្យសម្ដីអត់សូវព្រោះស្ដាប់ហ្នឹងហើយពាក្យសម្ដីដែលថាពាក្យវាចាមិនគួរស្ដាប់ហ្នឹងមានន័យថាកំរោះកំរើយខ្ញុំណាគឺពិបាកស្ដាប់និយាយទៅពិបាកស្ដាប់ទោះបីពាក្យហ្នឹងក្នុងន័យអប់រំក្នុងន័យល្អហ្នឹងក៏ពិតមែនប៉ុន្តែគឺជាប់មកគឺកំរោះកំរើយអញ្ចឹងនិយាយទៅវាពិបាកស្ដាប់ក្នុងពាក្យសម្ដីណានិយាយអត់ចង់ស្ដាប់ទេអត់គួរដល់ការស្ដាប់និយាយមកក៏បត់ឬក៏ហ្នឹងញញុំធ្លាប់ជួបពាក្យហ្នឹងគឺដឹងហើយហ្នឹងហើយអ្នកមានវិចារមិនគួរស្ដាប់ហ្នឹងដូចរឿងវិខដែលធ្លាប់អាហ្នឹងចូលនៅក្នុងបរុសវិទ្យហ្នឹងក៏មានហើយភិក្ខុដែលសំក្នុងបាបកម្មហ្នឹងដូចពលិនបច្ឆៈអីចឹងហ្នឹងហើយលោកធ្លាប់ធ្វើជាចវាយគេហ្នឹងមកពោលពាក្យគំរោះគំរើយហ្នឹងផងហើយវាអាចចូលក្នុងមុសាវាទហ្នឹងផងទៅនិយាយទៅគេមិនចូលចិត្តស្ដាប់ហើយក្លិនមាត់ហ្នឹងក៏ស្អុយដែរដល់ថ្មិញដល់អីស្អាតហ្នឹងបើនៅទៅស្អុយមាត់ហើយទី5ទោសស្រាមផុតហ្នឹងបើកើតជាមនុស្សនឹងត្រូវអ្នកដតីពោលបង្កាច់ជនិតជួបរឿងតែគេបោកប្រាស់រហូតបើចោតទេបើជួបរឿងក្តីក្តាំជាមួយគ្នាហ្នឹងមិនដែរឈ្នះគេទេហ្នឹងហើយមិនដែរឈ្នះបើដឹងមិនខ្ញុំឈ្នះគេដែរបើហ្នឹងដោយសារធ្លាប់ពោលកុហកគេបោកប្រាស់គេមកអញ្ចឹងគេត្រូវបង្គោលមូលបង្កាច់វិញតិជួបរឿងអយុត្តិធម៌អញ្ចេះតិទៅគេបង្កាច់បង្ខូចអញ្ចេះអញ្ចឹងវាតែងតែជួបរឿងអញ្ចឹងឯងហើយបើថាបានជារបស់យើងហើយណាទោះបីយើងមិនបាច់ប្រឹងប្រែងយ៉ាងណាក៏វានៅតែបានរបស់យើងហ្នឹងពេលថ្មីទេសនានៅតកៅថ្ងៃមុនញោមម្នាក់គាត់ទិញដីច្រើនឆ្នាំហើយគាត់ទិញនៅកពតហ្នឹងគាត់ទិញឡើង4ហិកតាធំដែរហើយកន្លែងតំបន់ហ្នឹងល្អទៀតទិញអស់ច្រើនឆ្នាំក្រោយមកអាត្មាអត់ចាំទេប្រហែលជា70ឆ្នាំគាត់ថាដីហ្នឹងក្រោយមកគេថាជាដីរបស់ក្រុមហ៊ុនអញ្ចឹងក្រុមហ៊ុនត្រូវយកហ្នឹងហើយតែអញ្ចឹងគាត់ថាមិនឈ្នះគេទេដឹងថាគេធំតែអញ្ចឹងគាត់គ្មានសង្ឃឹមថាបានវិញទេហ្នឹងគេថាក្រុមហ៊ុនយកហើយអញ្ចឹងក៏បាក់ចិត្ត4តាធំដែរគាត់កម្រងធ្វើអីធ្វើអីហើយលក់ក៏លុយមិនស្ទើរដែរហ្នឹងហើយពួកកន្លែងតំបន់ត្រូវប៉ាន់អញ្ចឹងហើយគេអត់ឲ្យលុយអីមករៀលហ្នឹងហើយអញ្ចឹងគាត់គិតក្នុងចិត្តណាបើថាបនមានកងបានអត់បាក់ដបងបាក់ហ្នឹងហើយបើណែគិតថាបើបនមានកងបានតែបើក្រោយមកក៏ច្រើនដូចជាមួយឆ្នាំជាងបានគេតលាក់សបត់មកថាបានវិញអញ្ចឹងហ្នឹងហើយបានវិញប៉ុន្តែបានហ្នឹងមិនមែនបានលុយគេយកទៅដាក់កន្លែងដីផ្សេងឆ្ងាយទៅដល់ដៃភ្នំឯណោះទៅឲ្យដីភ្នំឯណោះប៉ុន្តែយ៉ាងណាក៏វាក្រន់បាយជាងអត់ដែរហ្នឹងហើយអាចធ្វើកន្លែងនោះហ្នឹងផ្សេងទៀតបានមានប្រយោជន៍ផ្សេងទៅអញ្ចឹងក្នុងរឿងហ្នឹងមានន័យថាបើសិនជាយើងបើដីហ្នឹងវាត្រូវជារបស់យើងណាទោះបីគេមកយកគេមកតម្ដាមយ៉ាងម៉េច
ក៏គេគង់ដូចថាប៉ុននឹងវាជួយជំរុញឲ្យគេនឹកឃើញយើងអាណិតយើងវិញអីចឹងណាខំទិញមកអស់រាប់ឆ្នាំហើយសំលុយទិញដីបានប៉ុណ្ណឹងហើយវាមានអាការអាណិតរបស់គេនឹងអាចអនុគ្រោះមកឲ្យយើងវិញអីចឹងទៅណាហ្នឹងហើយអាហ្នឹងក៏វាពាក់ព័ន្ធរឿងហ្នឹងហើយស្របពីរឿងហ្នឹងមកគឺញាតិញោមពិចារណាកន្លែងហ្នឹងទៀតទៅយើងត្រូវកាត់ទុកមកនេះអញ្ចឹងអានិសង្ឃនៃការវាចាមុសាវាទគឺមាន5នេះមាន5ហើយទៅមានប្រមាណចំណុចឯងមាន11ចំណុចនេះអាត្មាដាក់លេខអញ្ចឹងនេះការវាចាវិញវាមានផលខុសគ្នាអញ្ចឹងមានឥន្ទ្រីយ៍5គឺសទ្ធាសតិវិរិយៈសមាធិបញ្ញាទាំង5ហ្នឹងគឺថ្លាភោរផង្គវាជួយឲ្យឥន្ទ្រីយ៍របស់អ្នកដែលមានការសង្រួមក្នុងមុសាវាទហ្នឹងសទ្ធាហ្នឹងក៏កាន់តែតាំងមាំដោយសារបុគ្គលហ្នឹងជាអ្នកមានសិលសតិគឺព្រោះអ្នកដែលនិយាយស្ដីហ្នឹងនិយាយចិត្តកុហកគេហ្នឹងมันមានការគ្រប់គ្រងខ្លួនឲ្យល្អចេះតែនិយាយបាត់ណាបាត់ណីទៅបោកប្រាស់ហើយចឹងទៅសក្តីព្យាយាមក្នុងការសង្រួមក្នុងសិលហ្នឹងក៏វាមានចឹងធ្វើឲ្យឧបការៈដល់វិរិយៈសមាធិបញ្ញាហ្នឹងក៏កាន់តែតាំងមាំព្រោះការមិនពោលកុហកបោកប្រាស់អ្នកដទៃហ្នឹងមានស្មារតីប្រយ័ត្នឲ្យល្អហើយទី2ជាអ្នកមានវាចាពីរោះក្បោះក្បាយអ្នកនិយាយស្ដីហ្នឹងគឺពីរោះក្បោះក្បាយងាយដល់គេស្ដាប់ងាយគេយល់ណាដូចព្រះសម្មាសម្ពុទ្ធអីចឹងព្រះអង្គពយល់ដល់សត្វលោកងាយយល់ងាយស្ដាប់ហ្នឹងអាហ្នឹងគឺវាចាក្បោះក្បាយប្រកែនិយាយហើយជាអ្នកមានថ្មិញត្រឹមស្មើចិត្តស្និទ្ធល្អហ្នឹងអញសូវខូចថ្មិញទេញោមសូវទៅកៅស៊ីថ្មិញទេព្រោះមនុស្សនេះពោកហកច្រានហ្នឹងធ្លាប់បាបកម្មមកហ្នឹងគឺថ្មិញហ្នឹងដោះមកមិនសូវល្អដូចថ្មៃហ្នឹងក៏អញ្ចឹងដែរបែរជាប្រហែលអីគិតថាបាបកម្មមានហ្នឹងឯងអេមុសាវាទវាឲ្យផលហ្នឹងក៏ណប៉ះហ្នឹងនឹងប្រមាណប្រមាណដែរទៅកៅស៊ីថ្មិញហ្នឹងពីតូចមកបាក់ក៏ច្រានដងដោះមកវិញវាអត់ស្មើទៀតវែងខ្លីវែងខ្លីហើយ6 7ថ្មិញអញ្ចឹងណាបាបកម្មមកហ្នឹងទី4ជាអ្នកមានរូបរាងសំសួនហ្នឹងរូបរាងក៏ល្អសំរម្យទី5ជាអ្នកជួបតែសម្ផស្សជាសុខហ្នឹងហើយសបោជួបរឿងថាសម្ផស្សគឺផោតពៈជាសុខល្អហើយជាអ្នកមានក្លិនមាត់ក្រអូបនឹងអ្នកដែលពលវាចាមិនកុហកហ្នឹងគឺមាត់ក្អូបញ្ញញោមវាផ្ទុយគ្នាអ្នកកុហកមាត់ស្អុយទី7ជាអ្នកមានសម្ដីគួរគេគោរពស្ដាប់និយាយដោយពិខុសង្ឃអីចឹងទៅហ្នឹងហើយមិនសតែពិខុអ្នកមួយគេនិយាយគេស្ដាប់ទាំងអស់ទេគឺខ្លះនិយាយទៅមិនសមរម្យពាក្យសម្ដីមិនពិរោះពិសាអីចឹងទៅក៏គេមិនគួរដល់ការស្ដាប់អញ្ចឹងសម្ដីហ្នឹងគេស្ដាប់គេគោរពគេស្ដាប់ច្រើនហ្នឹងហើយក៏ហោះហើយចឹងទៅនិយាយមកគេចូលចិត្តស្ដាប់ចូលចិត្តពាក្យសម្ដីរបស់គាត់ហ្នឹងទី8ជាអ្នកមានអណ្ដាតស្ដើងពណ៌ក្រហមនេះលោកបញ្ជាក់ទាំងពីរណាទៀតពួកមនុស្សដែលនិយាយពីរោះគឺដោយសារអណ្ដាតហ្នឹងដែរអណ្ដាតព្រះសម្មាសម្ពុទ្ធខុសពីមនុស្សធម្មតាព្រះអង្គលៀនមកអាចបិទមុខបិទទៅដល់ថ្ងាសនេះបានដាតវែង
ចឹងសំដីពីរោះហ្នឹងក៏វាពាក់ព័ន្ធជាមួយនឹងដាតដែរដើម្បីកែងជើងរបស់ព្រះអង្គហ្នឹងអាមុខក្រោយស្មើគ្នាបើយើងគិតយើងអង្គុយគិតក្នុងចិត្តមិនដឹងបើកែងមនុស្សយើងស្មើគ្នាគេថាមនុស្សហ្នឹងយ៉ាប់ឲ្យខុសប្រក្រតីចឹងបានមហាពុរិសលក្ខណៈ32ប្រការរបស់ព្រះអង្គហ្នឹងគឺតកតងនឹងបារមីទាំង30ហ្នឹងមានទានមានសិលអីហ្នឹងហើយនៅក្នុងចំណុចមួយមួយហ្នឹងក៏ពាក់ព័ន្ធរឿងសិលនឹងច្រើនដែរទានហើយនឹងសិលគឺច្រើននាំឲ្យតាំងពីតិចក៏ខុសគេតាំងពីបណ្ដាតក៏ខុសគេតាំងពីបំពង់កក៏ខុសគេមកទួលកាយហ្នឹងមហាពុរិសលក្ខណៈ32ប្រការខុសមនុស្សប្រក្រតីទាំងអស់ហើយយើងអង្គុយគិតនឹងរូបម៉េចទៅណោះណារូបម៉េចរូបខុសគេអញ្ចឹងបាននៅក្នុងលោកនេះអ្នកដែលជាងប្រកែច្នៃប្រឌិតបណ្ណាក៏ដោយគ្មាននរណាធ្វើរូបពុទ្ធដូចព្រះអង្គ 100% អត់មានទេសម្បីតែពុទ្ធនិមិត្តក៏មិនអាចដូចព្រះអង្គទាំងស្រុងដែរអមែនពុទ្ធនិមិត្តទេចង់និយាយថាអ្នកដែលមានឫទ្ធិមានអភិញ្ញាដូចទេវតាអីមេអីហ្នឹងក៏អាចពុទ្ធនិមិត្តធ្វើរូបពុទ្ធឲ្យបានតែក៏មិនដូចព្រះអង្គទាំងស្រុងដែរមហាពុរិសលក្ខណៈគឺបនចាត់ចែងមកខុសមនុស្សក្នុងលោកទាំងអស់តែម្ដងទី9ជាអ្នកមានតិចមិនថ្លង់ណាអាថ្លង់ឯងចឹងអ្នកដែលថ្លង់គឺមកពីកុហកច្រើនហ្នឹងឯងពួកពាក្យសម្ដីគេមិនគួរឲ្យជឿគេមិនគួរឲ្យស្ដាប់ឯងចឹងកើតមកថ្លង់ជាងការបើមិនកើតមកថ្លង់ពីដំបូងទេក៏ត្រូវប្រវត្តិការព្យាបាលអីកើតត្រូវឈឺតិចឈឺអីទៅជាបាលទៅទៅជាថ្លង់យ៉ាងទៅអាហ្នឹងក៏តោះនៃមុសាវាទនឹងដែរហើយជាអ្នកមានបរិស័ទគោរពស្ដាប់ណាអញ្ចឹងបើមានបរិស័ទហ្នឹងបរិស័ទហ្នឹងគឺឧទាហរណ៍ដូចរូបធម្មដាក់ហ្នឹងមានកុហកមានអីគឺមានគេចូលចិត្តស្ដាប់ច្រើនហ្នឹងมันងាយទេញាតិញោមมันងាយទេដូចអ្នកល្បីល្បីនៅស្រុកខ្មែរមួយចំនួនដែលមានគេស្ដាប់គេគោរពស្ដាប់ច្រើនហ្នឹងគឺដោយសារមានការរក្សាសិលមកល្អពីមុនមកណានិយាយគេចូលចិត្តស្ដាប់គោរពនឹងតែម្ដងគេចូលចិត្តស្ដាប់ព្រោះអីវាមានពាក្យពីរោះផងមានហេតុផលផងក្បោះក្បាយផងតែអញ្ចឹងទៅសំដែងធម៌ឬក៏ពលកន្លែងណាកន្លែងណាគឺតែងតែគេគោរពស្ដាប់ហើយអ្នកនៅជុំវិញខ្លួនក៏អញ្ចឹងដែរជាកូនជាចៅជាភរិយាមិនមែនតែចាំដល់កម្មវិធីណាចាំនិយាយថារស់នៅជាប្រក្រតីនឹងការនិយាយស្ដីតែងតែគេចូលចិត្តស្ដាប់គោរពស្ដាប់គោរពស្ដាប់ដោយគោរពហ្នឹងហើយពាក្យសម្ដីនឹងវាគួរជឿគួរស្ដាប់ហើយទី11ជាអ្នកមានចិត្តមិនរវើរវាយហ្នឹងហើយចិត្តនឹងតែងតែនំកល់មមនឹងថឹងល្អហ្នឹងហើយនេះជាអានិសង្សនៃការវាចាត្រប់ចុងក្រោយមុសាវាទមាន4ដែលនាំមានទោសធ្លាក់ទៅកាន់នរកដោយគេច្រានទម្លាក់ទី1អតនាចមុសាវាទីហោតិពោលកុហកដោយខ្លួនឯងណែអត់មានបបួលគេទេកុហកដោយខ្លួនឯងទី2បរញ្ញៈមុសាវាទេសមាតពេតិបបួលអ្នកដតីក្នុងការពោលកុហកទៀតអញ្ចឹងតែងតែដឹកនាំគេអានឹងបើនិយាយមួយមនុស្សបោកប្រាស់វិញបោកប្រាស់តែខ្លួនឯងមិនគ្រប់ទេតែងបង្កើតការបោកប្រាស់ជាក្រុមជាគ្រប់ជាមិត្តជាភ័ក្រអីចឹងទៅក្នុងការបោកប្រាស់អ្នកដតីហ្នឹងណាបបួលគេអញ្ចឹងធ្វើខ្លួនឯងមិនអស់ចិត្តទេនាំគេឲ្យចូលរួមបាបជាមួយខ្លួនដែរប៉ុន្តែអ្នកខ្លះគាត់ខុសគ្នាពីនឹងក៏ដឹងតែខ្លួនឯងខុសក៏អត់បបួលគេទេ
ធ្វើម៉េចខ្លួនឯងជៀសវាងបានអញ្ចឹងប្រាប់កូនប្រាប់ចៅចាប់ប្រាប់មិត្តភ័ក្តិមកឲ្យធ្វើដោយគាត់អញ្ចឹងទៅអាហ្នឹងវារៀងស្រាលជាងអានេះពេញចិត្តក្នុងការបួលគេទៀតបួលធ្វើបុណ្យមែនទេនេះបពុលធ្វើបាបទី3មុសាវាទេចៈសមនុញ្ញោហោទេពេញចិត្តក្នុងការពោកុហកណាធ្វើដោយពេញចិត្តមែនដោយសារលក្ខណៈទេសៈបង្ខំអីទេដូចយ៉ាងលើករណីខ្លះវាបង្ខំចិត្តបើមិនពោលអញ្ចឹងទេវាពិបាកក្នុងស្ថានភាពខ្លះហ្នឹងអញ្ចឹងក៏ទៅតាមហ្នឹងអញ្ចឹងទៅអាហ្នឹងវាតោះកម្រិតស្រាលវាមិនមែនធ្លាប់ទៅនរោទាំងស្រុងឯងព្រោះយើងវាតល់ច្រកมันមានអវ័យដោះស្រាយទី4មុសាវាទេសៈចៈវណ្ណังភាសតិពោលសារគុណនៃការពោកុហកហើយតែងទៅពោលសារកុហកគេហ្នឹងអូមើលម្នាក់នោះឆោតណាខ្ញុំបោកម៉ានដងនៅទៅសួរទៀតណានិយាយប្រាប់ឆោតអើឆោតងងអើងងណាពោលសារអំពីការបោកប្រាស់របស់ខ្លួនឯងហ្នឹងថាល្អថាចេះមើលងាយគេថាគេនឹងអន់អីចឹងហ្នឹងចឹងការគេមិនអន់ទេក៏ណាគេខ្ជិលប៉ណ្ណឹងណាគេដឹងថាដឹងដឹងបោកប្រាស់ចាណិតឲ្យចឹងទៅហើយចង់មកបោកទៀតអាហ្នឹងក៏មានដូចអ្នកខ្លះហ្នឹងធ្លាប់តែបោកតាមទូរស័ព្ទអីណាអាត្មាក៏ធ្លាប់មិនធ្លាប់អារឿងដូចគេបោកយកលុយអីផ្ញើធនាគារផ្ញើអីទេបោកលក្ខណៈតាមពិតទៅលក្ខណៈអាណិតតែពោលក៏ហក់ខលមកសុំលុយតាមទូរស័ព្ទហើយប្រាប់ថាលោកទៅទៀតប្រាប់ឈ្មោះតែធ្លាប់នៅនេះគង់នៅនេះមានវាសាលោកគ្រូមានស្គាល់កណាកណាកូនសិស្សឥឡូវហ្នឹងមករយៈការកូវីដហ្នឹងខលមកច្រើននឹងបានលេខពីណាមកហើយអាត្មាធ្លាប់ផ្ញើលុយឲ្យដែរលេខពីបេដងដែរហ្នឹងហើយជាបើថាអាណិតទៅណាក៏រៀបរាប់មកវាគួរអាណិតមែននឹងឯងហើយថាជាលោកទេប្រាប់ឈ្មោះវត្តទៅទៀតបាននៅពោធិសាត់នេះធ្លាប់នៅវត្តធ្លាប់អីចឹងហើយអាត្មាថាមិនចាំទេដឹងមួយណាហើយសុំមិនច្រើនទេសុំ10ដុល្លារហ្នឹងហើយថាដាច់បាយចិត្តអស់ចង្ហាន់អត់មានចង្ហាន់អីឆាន់ទៅណាក៏មិនរួចជាប់គុំខ្លួនឯហ្នឹងនៅម្ពិញពិបាកវត្តអាត្មាអ្នកធ្លាប់នៅម្ពិញណាអាត្មាដឹងថាវាពិបាកចង្ហាន់អីហ្នឹងវាមិនស្រួលណាអញ្ចឹងទៅក៏អាណិតហ្នឹងហើយប៉ុន្តែក្រោយមកក៏ខលទៀតខលចានដងដល់ទៅសួរអង្គផ្សេងផ្សេងទៅមិនមែនខលមកតែអាត្មាណាណាអ្នកដែលមានប្រើទូរស័ព្ទនឹងខលទៅអង្គផ្សេងផ្សេងទៀតនៅក្នុងវត្តច្រើនអង្គសួរទៅច្រើនអង្គដែលដែលលេខហ្នឹងឯងឆែកមើលលេខអូអញ្ចឹងយើងចូលរួមគេបោកអស់គ្នាឃើញលេខហ្នឹងតែមួយហ្នឹងហើយមួយថានៅវត្តនេះនៅតែមួយវត្តនោះតែលេខដដែលហ្នឹងហើយលោកផ្សេងផ្សេងក៏ឲ្យដែរហ្នឹងហើយអញ្ចឹងក្នុងន័យលក្ខណៈកុហកបោកប្រាស់អញ្ចឹងតែប៉ុន្តែវាមិនមែនជាទោសអីទេណែយើងណែឲ្យវានៅតែចិត្តបន់អញ្ចឹងបើគាត់ថាបើយើងនិយាយតាមបោហានិយាយថាគេបោកអីអញ្ចឹងទៅប៉ុន្តែវាលក្ខណៈមិនមែនខុសអីទេបើចិត្តយើងអនុគ្រោះទៅបីអ្នកមកសុំទានហ្នឹងក៏ដោយគេបោកប្រាស់យើងក៏ដោយអានឹងវាជាបាបរបស់គេបើចិត្តយើងបន់វានៅតែបន់ហ្នឹងគាត់ថាគេមើលមកក្រៅថាយើងនឹងចាញ់បោកគេទៅប៉ុណ្ណឹងហ្នឹងហើយបើយើងគិតឲ្យល្អទៅវាអត់មានអីជាអាក្រក់តែយើងបាបអីទេបាបអ្នកបោកយើងតែប៉ុណ្ណឹងអញ្ចឹងតែយើងនេះដែលថាយើងទៅបោកគេហើយបោកប្រាស់គេទៅសារឧមាថាអ្នកដែលបោកអាត្មាបានយើងចុះឬក៏បោកអង្គផ្សេងបានយើងថាគេនិយាយអូយលោកអង្គហ្នឹងឆោតអញមែនលោកផង
ឧទាហរណ៍អញ្ចឹងបោកស្រួលអញ្ចឹងអ្នកហ្នឹងពោលសរសើររឿងហ្នឹងបោកប្រាស់គេហើយក៏សប្បាយចិត្តឃើញគេឆោតគេឲ្យលុយស្រួលហ្នឹងហើយអាហ្នឹងអ្នកទាំងអស់ហ្នឹងបើយើងមើលទៅគួរអាណិតទៅវិញទេមិនមែនរឿងអ្នកដែលបោកយើងនឹងគួរឲ្យខឹងសោបគាត់ទេបើយើងមើលទៅដល់ទោសមែនតែនគាត់នឹងទៅនរកហើយហ្នឹងហើយអញ្ចឹងអត់មានអីត្រូវតោមនុស្សមួយគាត់ទេមានអាណិតគាត់សង្វេគាត់វិញហ្នឹងហើយអញ្ចឹងយើងចាប់ប៉ុណ្ណឹងហើយនៅក្នុងមុសាវាទទៀមចាស់កណាសូមមានចំណងទៀមចាស់បាទកណាពាក់ព័ន្ធនឹងចំណុចហ្នឹងដូចជាបើសិនជាយើងនិយាយថាអ្នកស្គាល់គ្នារាប់អានគ្នាអញ្ចឹងទៀមចាស់ថាយើងនិយាយនឹងនៅក្នុងលក្ខណៈលេងទៀមចាស់ថាដឹងអាម្នាក់ហ្នឹងរូបសម្បត្តិគាត់អត់ស្អាតទេប៉ុន្តែនិយាយថាយើងពឹងគាត់យកអីហុចអីឲ្យយើងទៅពេលយើងទទួលបានហើយអរគុណហើយស្រីស្អាតស្អាតស្រីស្អាតអញ្ចឹងណាដូចថាយើងនិយាយលេងហើយខាងម្ចាស់ខ្លួនក៏ដឹងថាលេងដូចគ្នាតើអាហ្នឹងមានបាបដែរអត់ទេទៀមចាស់ខ្ញុំមើលអង្គមើលគ្រប់អង្គអត់ខ្ញុំរៀនសង្កេតមើលគ្រប់អង្គអត់អត់គ្រប់ទេគុណចាស់អត់គ្រប់ទេម្ចាស់គ្រូណែមើលកន្លែងវេលថយក្រៅកន្លែងអង្គយើងសួរយើងនិយាយថាអរគុណស្រីស្អាតណែដល់យើងនិយាយគ្នាឯងអញ្ចឹងអរគុណស្រីស្អាតពឹងគាត់នឹងស្អាតមែនអត់មែនមិត្តភក្តិយើងហ្នឹងអត់ស្អាតចាហ្នឹងហើយអញ្ចឹងបើគាត់អត់ស្អាតទេមានវត្ថុមិនពិតទេគិតនឹងពោលឲ្យខុសនឹងក្នុងពេលហ្នឹងពាក្យគិតនឹងមិនចាំបាច់មានរៀបកម្រងមួយម៉ោងមុនពីរម៉ោងមុនឯក្នុងគិតនឹងពោលឲ្យខុសហ្នឹងខុសប្រចាំការពិតគាត់អត់ស្អាតបងថាគាត់ស្អាតហ្នឹងហើយព្យាយាមហ្នឹងគឺអាកំណត់របស់ខ្លួនគិតឲ្យនិយាយអញ្ចឹងតែម្ដងហើយអ្នកដតីក៏ដឹងថាគេទៅសាអញស្អាតគេដឹងយើងហ្នឹងថាយើងហ្នឹងនិយាយអញ្ចឹងយល់នៃយើងនិយាយហ្នឹងណាគេដឹងថាយើងនិយាយមិនពិតទេតែគេដឹងថាយើងនិយាយមិនពិតហ្នឹងគឺយើងហ្នឹងវាកុហកវាខកហ្នឹងហើយមិនមើលទៅគ្រប់អង្គពោពាក្យគឺថាយើងនិយាយមិនពិតទេប៉ុន្តែនិយាយលេងអញ្ចឹងគាត់ក៏អ្នកលេងដូចគ្នាអញ្ចឹងអ្នកលេងដូចគ្នាអញ្ចឹងទៀនចាស់មិនមែនថាយើងនិយាយប្រកបប្រជាទេអត់ទេហ្នឹងហើយអញ្ចឹងបាននៅក្នុងអធិកថាព្រះវិន័យហ្នឹងលោកប្រើពាក្យបាលីមួយលោកពោលថាហាសាទុបាយេណពិខុពោលកុហកដោយលេងសើចណាពោលកុហកដោយលេងសើចអញ្ចឹងលោកថាដោយហើយទៅសម្បីតែពោលដោយការលេងសើចហ្នឹងក៏ប្រព្រឹត្តទៅជាមុសាវាទស្អាតថាមិនស្អាតអាក្រក់ថាល្អល្អថាអាក្រក់ចាស់ថាក្មេងក្មេងថាចាស់ណាអញ្ចឹងមានន័យថារឿងហ្នឹងវាអត់ពិតទេគឺគាត់ទៅថាគាត់ចាស់អញ្ចឹងចូលចង់ទៅសើគាត់លើកទឹកចិត្តគាត់អូក្មេងណាដូចអង្គខ្លាយហ្នឹងបញ្ចោញាតិញោមណាអាត្មាមើលឃើញគាត់អ្នកខ្លះគាត់ចូលមែនអញ្ចឹងលោកថាងញោមសួរញោមយុម៉ានហ៎អកណា75ហ៎អូ75ឲ្យក្មេងរហ័កណាមើលទៅស្មើអាយុ5ដូចអាយុ5ញោមនោះអស់កខេបកខប់ណាតែអាត្មាមើលក្នុងការនិយាយរបស់លោកហ្នឹងអាត្មាមិនដឹងចិត្តលោកតែអាត្មានិយាយថាវាហួសការពិតវាមិនត្រូវទោះបីជាពោលចង់ទៅសើហ្នឹងប៉ុន្តែទៅសើវាមិនត្រូវវាអត់ត្រូវហ្នឹងហើយអញ្ចឹងកន្លែងហ្នឹងឯងជាពាក្យមិនត្រឹមត្រូវហ្នឹងហើយពាក្យហ្នឹងពាក្យអត់ត្រូវគឺពាក្យចូលក្នុងពាក្យកុហកហ្នឹងហើយអញ្ចឹងមានទោសកម្រិតណាដែរទៀតម្ចាស់មានទោសវានៅក្នុងឯចេតនាលេងសើចវាមិនមានទោសធ្ងន់ខ្លាំងអីទេប៉ុន្តែ
វាអាចបើសិនជាគ្រប់អង្គជាកម្មបត្តិហើយបើសិនជាកម្មនឹងមានកម្លាំងឲ្យផលវាអាចទៅកាន់អបាយភូមិបានដូចគ្នាអាចនរកកំដឹងប្រែតកំដឹងណែអត់ទៀងឯងមិនដឹងថាទៅណាយើងអត់អាចកំណត់កម្មនឹងបានទេព្រោះព្រះអង្គសំដែងមាននរកក៏មានទេរិឆានក៏មានប្រែតក៏មានដឹងទៅណាលើកម្មចាត់ចែងអញ្ចឹងណាប៉ុន្តែបើសិនជាយើងសង្រួមឡើងវិញដឹងឡើងវិញទៅរៀននិយាយពាក្យឲ្យត្រឹមត្រូវឡើងវិញអញ្ចឹងណាឈប់លេងសើចទៅព្រោះការលេងសើចទាំងអស់ហ្នឹងដោយអាត្មាឡប់លើកពីអ្នកកំ plaign អញ្ចឹងចាព្រះអង្គលើកថាទៅនរកទៅដោយសារអីភាកច្រើនសិបកុហកទាំងអស់រាល់អ្នកកំ plaign លេងកំ plaign ទាំងអស់សិតតែកុហកដោយច្រើនកំររអ្នកនិយាយត្រឹមត្រូវរនឹកដើម្បីឲ្យគេសើចដើម្បីអីអញ្ចឹងចឹងវិធីនៃការរនឹកចង់ឲ្យគេបានសើចឲ្យគេសប្បាយហ្នឹងណាអាត្មាក៏ធ្លាប់កុហកលេងដែរមុននឹងបួសអាត្មាចូលចិត្តកុហកលេងសើចដែរសប្បាយចិត្តនៅពេលដែលនិយាយកុហកគេឲ្យគេសើចជាមួយយើងណាចឹងចេតរគំនិតឆ្នៃប្រឌិតថាឲ្យគេសើចត្រូវធ្វើម៉េចធ្វើម៉េចនេះចេញមកពីគំនិតមិនល្អយើងអត់បានសិក្សាយើងអត់ដឹងទេប៉ុន្តែយើងមើលចិត្តគឺជាអកុសលជាលោភមូលចិត្តជាមួយនឹងមោហមូលចិត្តចង់ឲ្យគេសើចចង់ឲ្យគេសប្បាយនឹងឯងតែញោមពោលសើមិនអញ្ចឹងចូលចិត្តអីពោលលោភៈនឹងឯងមានកុសលណាលោភៈជាមួយមោហៈនឹងឯងតោះឥឡូវដល់ម៉ោងសំណួរនឹងល្មមតែតន់ចូលសិក្ខាបទមួយទៀតទេយើងសួរដេញដាល់បញ្ចប់នៅមុសាវាទនឹងតែម្ដងអឺព្រះអង្គរទ្ធីមិញឃើញលើកដៃមុនគេមុនសូមអរគុណដែលគ្រូបានផ្ដល់ឱកាសក្នុងសមកាសសួរសំណួរ3សំណួរចាក់គ្រូនៅមួយសំណួរទៀតតែចង់សួរនៅម៉ោងក្រោយព្រោះកាលក្រៅមេរៀនសំណួរទី1ណាចង់អញ្ចឹងគ្រូជួយបញ្យល់អំពីតោសៈមូលហើយចំណុចទី2ដូចជាការសំដែងថយជាដើមឧទាហរណ៍ថានៅក្នុងនៃថយហ្នឹងអញ្ចឹងប៉ុន្តែត្រូវការដែលថាយើងយល់ខុសក៏សំដែងខុសពីហ្នឹងហ្នឹងវាចូលនៅក្នុងមូសាដែរទេក៏រួមមួយថាមូលបង្កាច់ចាបន្តតាចាប់ព្រោះហើយនៅទី3ដូចជាចាប់ព្រោះលើកឡើងមកថាព្រះសម្មាសម្ពុទ្ធដែលថាកាលណាដែលថាទៅបីថារឿងហ្នឹងពិតក៏ដោយបើសិនអាការហ្នឹងវាអត់ត្រូវក៏ប៉ះមិនសំដែងទេដែរជាឧទាហរណ៍ថានៅក្នុងការសម្ដែងធម៌នៅរោងបុណ្យរោងអីជាដើមបើនៅក្នុងការសម្ដែងធម៌ហ្នឹងសម្ដែងទៅតែពុទ្ធបរិស័ទហ្នឹងអត់ជ្រះថ្លាទេអត់ជឿចិត្តស្ដាប់ទេតើយើងគួរតែសម្ដែងបានដែរអត់ចាប់ព្រឹងណាអរគុណចាប់ព្រឹងបាទអរគុណណា3សំណួរចឹងសំណួរទី1សួរអំពីតោសមូលដែលនៅក្នុងមុសាវាទហ្នឹងមានតោសមូលហ៎សំណួរកន្លែងហ្នឹងតោសមូលនៅក្នុងមុសាវាទចឹងហ៎កណាអកណាមចាគ្រូចឹងតោសមូលមានន័យថាពោលដោយការមិនពេញចិត្តដោយស្អប់នៅហ្នឹងនេះចង់ឲ្យនៅហ្នឹងវិនិច្ឆ័យឧទាហរណ៍ដូចជាវាមានពេលខ្លះជាដូចជារឿងអង្គុលីមៀល
ហ្នឹងហើយអង់គ្លេសមេលហ្នឹងគឺអឺដំបងឡើយឈ្មោះហង្សកុមារណាទៅរៀនអញ្ចឹងនៅក្នុងគ្រូហ្នឹងបរិញ្ញទៅអង់គ្លេសមេលហ្នឹងដោយអំណាចការបដិសន្ធិរបស់លោកមកជាទេហេតកបុគ្គលគលនឹងកើតមកឆ្លាតរៀនអីក៏ប្រកាយរៀនអីប្រកាយធ្វើឲ្យកូនសិស្សនៅជុំវិញហ្នឹងគ្រូស្រឡាញ់កូនសិស្សជុំវិញកើតការចំណែនមិនពេញចិត្តហ្នឹងហើយអញ្ចឹងក៏ពោលទៅញុះញង់អញ្ចឹងក្នុងរឿងដំបងវាញុះញង់ហើយញុះញង់វាចូលក្នុងសិក្ខាបទមួយទៀតយើងនឹងរៀនបិសនាវិទ្យាហ្នឹងហើយប៉ុន្តែគ្រូនោះក្រោយមកញុះញង់បានសម្រេចឯគ្រូពោលកុហកថាបើចង់ធ្វើឲ្យសិស្សនឹងស្លាប់បើសិនជាអ្នកឯងចង់បានរៀនចំណេះដឹងវិជ្ជាកម្ពូលចុងក្រោយអ្នកឯងត្រូវតែកាត់កម្រងដៃឲ្យបាន1000គឺធ្វើអញ្ចឹងដឹងថាសិស្សឯណាទៅសម្លាប់មនុស្សបានប៉ុណ្ណឹងតម្រាំបានប៉ុណ្ណឹងប្រកាសជាគេសម្លាប់វិញស្លាប់ហើយឃើញទេអញ្ចឹងដោយចិត្តអីមិនពេញចិត្តជាមួយនឹងកូនសិស្សអញ្ចឹងការមិនពេញចិត្តហ្នឹងកុហកកុហកមានមុនវិជ្ជាណាទៅរៀនចុងក្រោយហ្នឹងវាអត់មានទេគោលដៅគឺសម្លាប់ឲ្យគេសម្លាប់បើសម្លាប់ខ្លួនឯងអាការទេអញ្ចឹងសុកចិត្តខ្ចីដៃអ្នកដតីសម្លាប់អង្គូលីមីលហ្នឹងអញ្ចឹងបានបង្កើតឈ្មោះថាអង្គូលីមីលហ្នឹងគឺមានម្រាមដៃជាកម្រងមានកម្រងគឺម្រាមដៃហ្នឹងអញ្ចឹងពាក្យហ្នឹងក៏ហក់ដៃអីដៃស្អប់កូនសះនៃការមិនពេញចិត្តកូនសះហ្នឹងហើយហ្នឹងរឿងហ្នឹងគឺក៏ហក់ដៃការមិនពេញចិត្តខឹងកូនហ្នឹងអញ្ចឹងទៅហើយដោយថាតែម្ដាយសុំកូនសុំលុយទិញដូចញាតិញោមខ្លះគាត់សួរមានវិបត្តិលុយចិត្តរឿងកូនសុំទិញលុយទិញអេសុំលុយទិញ iPad ក៏ដាក់មានលុយទេកូនរៀនគួរផងអីផងហ្នឹងហើយអញ្ចឹងគាត់ក៏ពោកុហកដោយការខឹងកូនចេះតែទាពេកអញ្ចឹងក៏គាត់និយាយគ្មានលុយណាមកទេតែលុយគាត់មានលុយគាត់មានតែគាត់អត់ចង់ឲ្យកូនព្រោះតែទិញទៅកូននឹងលេងតែហ្គេមគាត់ស្លាប់ទិញទូរស័ព្ទឲ្យកូនលេងតែហ្គេមអត់រៀនសូត្រហើយដល់បាញ់ហ្គេមនឹងវាអត់ស្រួលអាទូរស័ព្ទវាតូចអញ្ចឹងចង់រត់ធំវាបាញ់ហ្គេមស្រួលអញ្ចឹងគាត់ក៏ពោលថាខ្មែរគ្មានលុយទេលុយទិញឲ្យទេហ្នឹងហើយពោលនឹងពោលដល់មិនពេញចិត្តណាមិនមែនពោលឲ្យជាប់នឹងកូននេះខឹងកូននឹងតែកូនដីទៀតគាត់មានលុយឲ្យកូនផ្សេងទៀតរៀនសាកលវិទ្យាល័យគាត់មានលុយឲ្យសម្រាប់ឲ្យកូនរៀនអញ្ចឹងកូនផ្សេងទៀតសុំលុយបង់សាលាសុំលុយទិញម៉ូតូទិញអីគាត់ទិញឲ្យដូចសារកូនផ្សេងទៀតគាត់ប្រឹងរៀនអញ្ចឹងណាហ្នឹងហើយតែបែរជាកូនដែលមិនស្ដាប់បង្គាប់គាត់គិតតែពីលេងហ្គេមលេងអីអត់រៀនអត់សូត្រអត់បានដេកបានពូនហ្នឹងគាត់អត់ពេញចិត្តក្នុងការឲ្យអញ្ចឹងគាត់ក៏ពោលកុហកកូនថាអត់មានលុយទេនឹងអត់មានលុយទិញ iPad ឲ្យទេអញ្ចឹងពោលនឹងដល់អីដល់តោសមូលិចិត្តខឹងកូននឹងឯងអត់ចង់ឲ្យកូននឹងហ្នឹងហើយហ្នឹងចេញពីតោសៈពោលកុហកដល់តោសៈលុយមានតែអត់ទិញឲ្យអឺមួយទៀតសំណួរទី2ខ្លួនឯងការសម្ដែងធម៌ហ្នឹងមានន័យថាខ្លួនឯងយល់ខុសហើយក៏សម្ដែងខុសតើជាការមូលបង្កាច់ពុទ្ធដីកាដែរឬទេណាអញ្ចឹងអាការដែលយល់ខុសហ្នឹងហើយមិនព្រមលះបង់ហ្នឹងឯងដូចព្រះអង្គសម្ដែងជាមួយនឹងសាតិភិក្ខុអីអញ្ចឹងដែលភិក្ខុនោះឯងលោកសម្ដែងលោកស្ដាប់ធម៌ពីព្រះអង្គលោកយល់ខុសអំពី
គិតថាព្រះអង្គប្រាប់ពីព្រះអង្គផ្ទាល់ណាលោកថាមានវិញ្ញាណបន្ទាប់អំពីស្លាប់ទៅមានវិញ្ញាណអ្នកហោះអ្នកតោលទៅណាត្រាច់ទៅហើយបានវិខទាំងឡាយហ្នឹងប្រាប់ថាវិខកំពូលអញ្ចឹងអីខុសទេលោកថាខុសមិនលោកអង្គុយស្ដាប់ចំពោះពុទ្ធព្រះអង្គផ្ទាល់ខុសមិនព្រះអង្គសំដែងអញ្ចឹងឃើញទេតាមពិតយល់ខុសទេព្រះអត់បានសំដែងអញ្ចឹងទេណែតែតំណងនៃគាត់ស្ដាប់រំងងដែលភិក្ខុនោះបានស្ដាប់ហ្នឹងលោកយល់ថាអញ្ចឹងហើយភិក្ខុណាមកនិយាយក៏លោកអត់ស្ដាប់ដែរដោយអាងថាលោកអង្គុយស្ដាប់ចំពោះពុទ្ធផ្ទាល់អត់មានឮពីណាទាំងអស់ឃើញទេអញ្ចឹងបានថានៅក្នុងកលាមសូត្រនឹងដែលព្រះអង្គសំដែងហ្នឹងគឺថាទោះបីជាអ្នកនឹងអះអាងថាស្ដាប់ពីព្រះអង្គផ្ទាល់ក៏ដោយក៏កុំតន់ជឿហើយក៏កុំតន់ហាមស្ដាប់ពីផ្ទាល់មើលគម្ពីរមើលហេតុផលផងវាត្រូវអត់កុំអាងថាទោះបីស្ដាប់ជាមួយព្រះអង្គផ្ទាល់ក៏ដោយក៏មិនប្រកាសថាអ្នកនឹងយល់ដោយព្រះអង្គទេអញ្ចឹងនៅក្នុងហ្នឹងព្រះអង្គក៏មានការតេសដៀលហ្នឹងហើយមានការតេសដៀលអញ្ចឹងអ្នកដែលយល់ខុសហ្នឹងវាតែងតែមានអាចមានខ្លះมันអត់ទេដោយការយល់ពុទ្ធវចនៈมันអស់អញ្ចឹងបើគិតថាតើបុគ្គលនឹងកុហកទេថាអត់កុហកទេពីព្រោះអីវាអត់គ្រប់អង្គរឿងมันពិតមែនប៉ុន្តែគិតនឹងពោលឲ្យខុសវាអត់មានគិតនឹងពោលឲ្យខុសអត់មានទេអញ្ចឹងនៅក្នុងគំនិតគាត់ក៏យល់ខុសអាហ្នឹងវាចូលនៅក្នុងលក្ខណៈមិឆាទិដ្ឋិអញ្ចឹងដែលព្រះអង្គទ្រង់តេះដៀលមិនមែនតេះដៀលរឿងថាភិក្ខុនឹងកុហកគេទេព្រោះលោកអត់បានតាំងចិត្តកុហកទេមកពីលោកយល់ខុសខ្លួនលោកថាអញ្ចឹងចឹងកលែងនឹងឯងដែលជាមច្ឆាទិដ្ឋិរបស់លោកអញ្ចឹងវាសំខាន់អារឿងទិដ្ឋិនោះវាធ្ងន់ជាងត្រឹមមុសាវាទនឹងទៅទៀតណាខ្លួនឯងយល់ខុសហើយទៅយល់ធัวគេខុសទៅប្រាប់គេខុសនោះអានឹងវាធ្ងន់ជាងកុហកខ្លួនឯងមួយនេះទៀតណាអានឹងទៅបោកប្រាស់ទិដ្ឋិបោកប្រាស់បញ្ញាគេឬគេត្រូវយល់ដឹងធัวនោះខ្លួនឯងទៅបំផ្លាញគំនិតបំផ្លាញការយល់ដឹងរបស់គេនោះនឹងឯបានព្រះអង្គទ្រង់តេះដៀលហ្នឹងថាកុំយល់អញ្ចឹងព្រះអង្គសំដែងអំពីហេតុបច្ច័យមិនមែនវិញ្ញាណហ្នឹងទៅកើតអីណាអន្តោលទៅកើតទេបច្ច័យមានកាលណាបើមានបច្ច័យវានឹងកើតឡើងវិញ្ញាណវិសន្ធិហ្នឹងកើតឡើងព្រោះបច្ច័យព្រះអង្គសំដែងពីបច្ច័យទាំងអស់តើអត់មានវិញ្ញាណណាអន្តោលទៅកើតទេហ្នឹងឯងអាហ្នឹងគឺអាមច្ឆាទិដ្ឋិខ្លួនឯងហ្នឹងគឺឈ្មោះថាពោលបង្កាច់ពុទ្ធដីកាឲ្យទោះព្រះអង្គអត់បានសំដែងអញ្ចឹងទេហ្នឹងហើយទោះបីជាភិក្ខុនោះឯងលោកមិនមានចេតនាថានឹងពោលឲ្យខុសក៏ដោយណាក៏ឈ្មោះថាពោលបង្កាច់ដីកាព្រះអង្គហើយពីព្រោះពេលដែលពោលមិនអាងថានឹងពាក្យព្រះអង្គព្រះអង្គសំដែងថាអញ្ចឹងដោយភិក្ខុមិនអញ្ចឹងព្រះអង្គសំដែងថាអញ្ចឹងព្រះអង្គសំដែងថាអញ្ចឹងព្រះអង្គមានហៅទៅសារណាព្រះអង្គហៅទៅតេះដៀលហ្នឹងមនីលមោខៈបរោះមានឯម្នាក់ទៅតេស្អាតមោខៈបរោះហ្នឹងហ្នឹងហើយអញ្ចឹងវាផ្ដោតទៅលើមិឆាទិដ្ឋិទៅវិញហ្នឹងហើយណាហើយរឿងទី3រឿងការសម្ដែងធម៌ពិតមែនរឿងហ្នឹងពិតមែនប៉ុន្តែពុទ្ធបរិស័ទជំនាញហ្នឹងគាត់អត់ជ្រះថ្លានឹងធម៌ទេតើគួរសម្ដែងគួរពោលដែរឬទេរឿងនេះវាមានច្រើននៅក្នុងនឹងវាពិបាកដូចក្នុងណាសំដែងធัวទៅតកៅថ្ងៃមុនហ្នឹងគេខឹងក៏ច្រើនគ្នាដែរតែសំខាន់ចាស់បនគេជ្រះថ្លាទុំចាស់បនហ្នឹងក្នុងគោបំណងហ្នឹងគាត់និមន្តទៅម្យ៉ាង
គាត់មានសមាធិតែអញ្ចឹងគាត់ចង់ឲ្យម្ដាយបានស្ដាប់ធម៌ចង់ឲ្យម្ដាយរក្សាសិលហើយចង់ឲ្យអ្នកជុំវិញនៅតកៅហ្នឹងកន្លែងដែលទៅសំដែងហ្នឹងគាត់ចង់ឲ្យមានធម្មកថាណាដែលសំដែងកែប្រែតិធិរបស់ពួកគាត់ឲ្យយល់ដឹងធម៌អញ្ចឹងមានការគិតទុកមុនជាមួយនឹងម្ចាស់បុណ្យដែលគាត់និមន្តហ្នឹងហើយដល់ទៅនិយាយធម៌ទៅអ្នកខឹងថឹកមុខនឹងស្អុយប៉ែម្នាក់ៗនៅក្នុងរោងហ្នឹងហើយនៅក្នុងលោកហ្នឹងក៏ដឹកនាំគាត់ក្នុងផ្លូវខុសអាចារ្យហ្នឹងក៏ដឹកនាំក្នុងផ្លូវខុសចាស់បុណ្យហ្នឹងទៅបុណ្យគាត់អាចរៀបទឹករៀបអីប្រោះឯងក៏ដឹងថាអាត្មាទៅអីអីហ្នឹងគាត់ដឹងហើយម្យ៉ាងគាត់ស្ដាប់ធម៌អីមកច្រើនគាត់អត់មានរៀបទឹកមុនទឹកអីប្រោះឯងទេស្ដាប់តែលោកទៅទាណាទាម្ចាស់បុណ្យគេឲ្យរៀបទឹករៀបស្អីណានៃពេញរោងបុណ្យទៅជារឿងអំពលຕົកអ្នកដតីទៅវិញគេមិនឲ្យតែលោកទៅទៀមទាឲ្យគេរត់ទៅរត់ទឹករត់អីណាឲ្យលោកបាញ់ឲ្យទៅវិញម្ចាស់បុណ្យគេអត់ចង់បានដោយសារគេយល់តែលោកបែរជាទៅរត់រឿងគេចង់ឲ្យគេដាក់ឲ្យបាញ់អីទៅវិញចឹងទៅហើយដល់សំដែងធម៌ពយល់ហ្នឹងវាប៉ះពាល់ទាំងលោកប៉ះពាល់ទាំងញាតិញោមអីខ្លះប៉ុន្តែប្រសិនបើយើងសំដែងធម៌ស្ទាបអែលយកទៅចិត្តញាតិញោមអាខុសក៏នៅតែខុសដដែលហ្នឹងអ្នកខំសັບផ្សាយទៅសាសនាធ្វើអីហ្នឹងហើយបួសដើម្បីទ្រទ្រង់ពុទ្ធសាសនាជួយពុទ្ធសាសនាឲ្យរីកចម្រើនមកពីណាសឹកទៅល្អជាងសឹកហ្នឹងវាប៉ះពាល់ធ្វើអាក្រក់តែម្នាក់ឯងបានហើយកុំឲ្យដឹកនាំគេខុសតាមជាមួយខុសម្នាក់ឯងទៅនរកទៅប្រែទៅម្នាក់ឯងទៅកុំឲ្យនាំគេទៅនរកប្រែជាមួយអញ្ចឹងទោះបីជាក្នុងចំណោមហ្នឹងយើងមើលថាមានអ្នកស្អប់មានអ្នកមិនពេញចិត្តមានអ្នកទាស់ក៏ដោយបានតែម្នាក់ក៏យកទៅរាល់ការសម្ដែងធម៌របស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទៅរាប់រយយោជន៍ព្រះអង្គទៅប្រោសតែម្នាក់បានក៏ព្រះអង្គសម្ដែងដែរអ្នកនៅជុំវិញឧទាហរណ៍ថាដូចព្រះអង្គទៅសម្ដែងជាមួយនឹងម្ដាយឪពុកនាងមេកន្ធយាអញ្ចឹងនៅជុំវិញហ្នឹងព្រះអង្គដឹងថានាងមេកន្ធយាប្រកាសជាចងគំនុំមួយព្រះអង្គប្រកាសជានឹងស្អប់ព្រះអង្គប៉ុន្តែព្រះអង្គអត់មានយល់រឿងអ្នកស្អប់ម្នាក់ហ្នឹងទេសំខាន់អ្នកយល់ដឹងក្នុងកន្លែងហ្នឹងអ្នកអាចប្រោសបានប្រហែលអ្នកអញ្ចឹងមិនមែនរាល់ការសម្ដែងព្រះអង្គហ្នឹងសិតតែអ្នកជ្រះថ្លានឹងព្រះអង្គទាំងអស់នោះទេអ្នកខ្លះក៏ស្អប់អ្នកខ្លះក៏មិនពេញចិត្តអ្នកដែលមានឧបនិស្ស័យក៏រួចផុតចាកទុកទៅដូច្នេះយើងកុំគិតថាបើគេស្អប់គេអីយើងមិននិយាយអ្នកខ្លះដែលយើងបង្រៀនប្រាំគាត់រឿយៗទៅគាត់ជ្រះថ្លាដបងឡើយមាននរណាដូចលោកចាស់គ្រូព្រះវិខោវជ្របញ្ញាលោកតែងសម្ដែងអញ្ចឹងកាលដែលលោកសម្ដែងហ្នឹងខ្លះគេថាលោកឈួតផងសម្ដែងរឿងមកឲ្យស្រស់ខ្សែកថាមុនគុំឲ្យស្រោចទឹកអីហ្នឹងគេរករឿងរហូតដល់ខ្លះចង់ចាប់លោកផ្សឹកទៀតផងហ្នឹងហើយប៉ះពាល់ជាមួយត្រីសង្ឃអាយដាមនោះដូច្នេះប៉ុន្តែបើសិនជាយើងគិតអញ្ចឹងបដាយឲ្យមនុស្សដែលដឹកនាំក្នុងផ្លូវខុសហ្នឹងកាន់តែច្រើនទៅច្រើនទៅណានិយាយខុសអីក៏ខុសទៅកុំខ្វល់នៅតែសក់ម្នាក់ឯងទៅបានហើយកុំនិយាយប៉ះពាល់គេមេរៀនរបស់ព្រះពុទ្ធនេះគ្រាន់តែសិល5នេះនិយាយប៉ះមកប្រទេសបើនិយាយពីប៉ះនោះប៉ាណាប៉ះណាខ្លះអតនីទានប៉ះណាខ្លះយើងនិយាយពីរឿងរស៊ីប៉ះមិនថឹកញាតិញោមអ្នករៀនធម៌ខ្លះក៏ប៉ះកាមេប៉ះមិនថឹកមុសាហ្នឹងប៉ះណាខ្លះសុរាហ្នឹងប៉ះណាប៉ះមកប្រទេសក៏និយាយសិល5ហ្នឹងប៉ះមកប្រទេសមិនដឹងនិយាយរឿងកុំអុំអាមខ្សែកថាអីផង
អញ្ចឹងមេរៀនរបស់ព្រះសម្មាសម្ពុទ្ធនេះមិននិយាយទៅទិដ្ឋិរបស់មនុស្សវាផ្ទុយណាផ្ទុយជាមួយនឹងសច្ចធម៌ផ្ទុយជាមួយនឹងសច្ចធម៌ដូច្នេះយើងមើលទៅយើងមិនដូចព្រះសម្មាសម្ពុទ្ធយើងមានយានឯណាទៅដឹងប៉ុន្តែក្នុងការដែលយើងយល់ថានឹងវាត្រឹមត្រូវគួរតែប្រាប់គួរតែនិយាយគង់ទៅបានខ្លះ100អ្នកគង់ទៅបានម្នាក់ក៏យកទៅហ្នឹងហើយគួរតែយកទៅអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គមើលព្រោះព្រះអង្គបានចែកមនុស្សជា4ហើយស្រេចហើយមានអុខៈដិតញ្ញូវិបយតញ្ញូនៃយបុគ្គលបត្យបរមបុគ្គលសម័យបច្ចុប្បន្ននេះវាមានចំណុច1ដែលយើងគួរនិយាយបាននោះអុខៈដិតញ្ញូអ្នកដែលស្ដាប់កលាស់គាថាឬមកគាថាសម្រាប់សម័យបច្ចុប្បន្នប្រហែលជាអត់ទេក៏មិនដឹងងាយទេបយលណានៃអត់ទាំងងាយយល់ផងទៅងាយថាមកគាថាត្រាស់ដឹងងាយទេចំណុចទី2វិបច្ចតញ្ញូសម្ដែងធម៌ត្រូវអធិប្បាយឲ្យបានសម្រាប់ទី3នៃយបុគ្គលត្រូវសម្ដែងត្រូវព្យាយាមត្រូវបយលត្រូវប្រឹងប្រែងចំណាយពេលយូរអាហ្នឹងក៏អាចមានសម័យកាលបច្ចុប្បន្នខ្លះខ្លះប៉ុន្តែចំណុចទី4នេះគឺបត្យបរមបុគ្គលបុគ្គលនឹងអត់មានបានអីគាត់នៅបានបណ្ដោះឧបនិស្ស័យមិឆាតតិលះបានទេគាត់ណាបានឧបនិស្ស័យជ្រះថ្លាខ្លះអញ្ចឹងគួរដល់ការពោលគួរដល់ការសង្គ្រោះអញ្ចឹងគឺបើយើងមើលជុំវិញសត្វគេមិនជ្រះថ្លាហើយយើងមិនពោលយើងចេះតែបដោយតាមគេគេធ្វើអីធ្វើទៅគេធ្វើអីធ្វើទៅអាហ្នឹងវាបដោយទៅវាធ្លាក់ទឹកអស់តែគ្នាណាអញ្ចឹងការយល់ខុសក្នុងសង្គមហ្នឹងយើងមិនអាចកែប្រែបានទេនៅតែអញ្ចឹងអញ្ចឹងដោយព្រះសម្មាសម្ពុទ្ធឃើញមកពិភពលោកមានណាត្រាស់ដឹងធัวកើតមានណាយល់ធัวកើតផ្ទុយអំពីការត្រាស់ដឹងទាំងអស់ព្រះសម្មាសម្ពុទ្ធមកត្រាស់ដឹងមួយតែមកព្រះអង្គជួយមនុស្សរាប់កោតរាប់លានរហូតដល់រាប់មិនអស់គឺដោយសារការបយលមេរៀនហ្នឹងឯងពីដំបូងឡើយព្រះអង្គមើលទៅមានបយលណាកើតបើសិនអំឆាតិទ្ធិទាំងអស់ហ្នឹងអញ្ចឹងកណាសំដែងនេះគឺលើកទឹកចិត្តថាសំដែងទៅអត់មានព្រោះអ្នកទៅហ្នឹងវាទៅគ្រប់តែកន្លែងហ្នឹងនិយាយវាទៅហ្នឹងណាសំដែងទៅឲ្យតែត្រឹមត្រូវហើយសច្ចធម៌ណាគង់តែមានអ្នកយល់ការពិតបន្តទៅហ្នឹងហើយបកស្រាយរឿងវែងតិចដោយសារសំណួរហ្នឹងវារឿងល្អរឿងថ្មនិយាយរឿងវែងតិចញោមពេជ្រសាមីកណាសូមស្វែងគំបងព្រះគ្រូកណាមានសំណួរមួយចង់សួរថាដែលបងចាញ់គ្រូមានបទកាមាញ់ថាតើតងមួយពាក្យសម្បត្តិថាបើសិនជាយើងស្បត់យ៉ាងម៉េចគឺវាអញ្ចឹងឲ្យតែយើងបើសិនឧថាថាយើងធ្វើខុសដែលពិតមែនហើយយើងស្បត់ទាំងដឹងថាខ្លួនខុសអាហ្នឹងការស្បត់របស់យើងនឹងខ្លាយទៅជាការពិតមែនបងចាញ់គ្រូឬឧថាថាបើយើងស្បត់ប៉ុន្តែយើងអត់ដឹងខ្លួនថាខុសទេដូចជួងកាលយើងច្រឡំជាការច្រឡំទេមែនជាខុសមែនទេអ្នកខ្លះគាត់គ្រាន់តែច្រឡំដូចថាពេលខ្លះគាត់មកខ្ចីលុយយើងហើយគាត់ផាងថាគាត់ឲ្យលុយយើងហើយទៅដល់ពេលតែយើងប្រកែកគ្នាដល់ពេលហើយគាត់ស្បត់ស្រាប់តែហ្នឹងជាការយល់ច្រឡំតើការយល់ច្រឡំការស្បត់ដោយការយល់ច្រឡំហើយនឹងការតាំងចិត្តហ្នឹងតើការតាំងចិត្តវានឹងបានដូចពាក្យអីដែលគាត់បានស្បត់ហើយនឹងការមិនបានតាំងចិត្តហ្នឹងតើបានផលដូចបដិវិញដល់កណាបអរគុណព្រះអង្គចេះគ្រូហ្នឹងហើយបើនិយាយពីអ្នកស្បត់ជាងកាលទៅគាត់
គាត់ចង់ឲ្យគេទុកចិត្តគាត់អញ្ចឹងរាល់ការសម្បត្តិហ្នឹងឧទាហរណ៍តែគាត់អាចបានធ្វើខុសតិចតែគេមកជាប់គេមកចោតលើគាត់ថាគាត់ខុសអញ្ចឹងតើសម្បត្តិបានគេទុកចិត្តអញ្ចឹងគាត់សម្បត្តិមែនហើយរាល់ពាក្យសម្បត្តិសិតតែពាក្យអាក្រក់អញ្ចឹងបញ្ជាក់ថាមិនមែនដោយសារសម្បត្តិទៅនាំឲ្យយើងទៅធ្លាក់ក្នុងអបាយភូមិតាមពាក្យសម្បត្តិហ្នឹងទេតែអាត្មាលើកពីរឿងប្រែតដែលសម្បត្តិនោះគឺដោយសារគាត់កុហកមែនគាត់ការពារកំហុសរបស់ខ្លួនគាត់ហ្នឹងហើយមានរហូតដល់រឿងឧបាសិកា500នាក់ទីមិត្តសម្លាញ់នឹងគ្នាគេកុហកម្នាក់ទេប៉ុន្តែគាត់500នាក់ទៀតហ្នឹងគាត់រួមគំនិតគ្នាដល់គាត់ប្រព្រឹត្តក្បត់ចិត្តស្វាមីដាច់សិលអញ្ចឹងដាច់ខុសក្នុងការមេហ្នឹងចឹងអ្នករសាសិលទាំងអស់ទៅជួយការពារគាត់ឃើញថាខ្លាចប្តីរាល់រឿងអញ្ចឹងលេចលោមានបញ្ហាអញ្ចឹងខ្លួនឯងជាមិត្តភក្តិត្រូវទៅជួយការពារត្រូវរួមគ្នាស្បាត់ទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាហ្នឹងទៅកើតជាប្រែតទាំងអស់គ្នាអ្នកចូលរួមធ្វើសាកសីគេក៏ទៅប្រែតអ្នកកុហកផ្ទាល់ខ្លួនហ្នឹងក៏ទៅប្រែតដូច្នេះអាការកុហកហ្នឹងគឺមានន័យថាដោយសារអកុសលចិត្តយើងមើលអកុសលចិត្តកើតឡើងសឹងសម្បត្តិហ្នឹងស្បត់ឲ្យគេជឿហ្នឹងវាចេញពីអកុសលចិត្តចង់ឲ្យគេជឿលាក់បាំងនៅកំហុសរបស់ខ្លួនខ្លួនឯងធ្វើខុសហើយអត់ព្រមទទួលកំហុសអញ្ចឹងមានតែសម្បត្តិមួយទៀតក្នុងករណីដែលញោមសួរពីរឿងហ្នឹងយើងអត់បានធ្វើខុសទេប៉ុន្តែស្រាប់តែគេមកចោទយើងហើយយើងបញ្យលហេតុផលមិនក៏គេអត់ព្រមស្ដាប់យើងដែរអញ្ចឹងយើងក៏កុហកហើយយើងក៏ស្បត់អញ្ចឹងមែនទេសម័យបច្ចុប្បន្នមកថាសម្បត្តិឲ្យរន្ទះបាញ់ឲ្យឡានកិនអីចឹងទៅមានពាក្យសម្បត្តិចូលចិត្តណាខ្មែរយើងរឿងសម្បត្តិមិនតែខ្មែរយើងសម្បត្តិនឹងមានតាំងពីជាង2000ឆ្នាំមុននោះជឿតែរឿងសម្បត្តិហ្នឹងតែតាមពិតអត់ដឹងថាសម្បត្តិហ្នឹងកុហកអំធឹងមិនដឹងម៉េចក៏ចេះតែជឿតែហ្នឹងហើយមានសម្បត្តិឲ្យរួចខ្លួនណាតាមពិតសម្បត្តិឲ្យនៅតែកុហកអំធឹងមានសម្បត្តិហ្នឹងមានតែបញ្ជាក់ថាខ្លួនឯងត្រឹមត្រូវណាសម្បត្តិឲ្យកុហកហ្នឹងអញ្ចឹងបើសិនបើយើងអត់បានធ្វើខុសទេហើយគេឲ្យយើងស្បត់យើងស្បត់ទៅមិនមែនយើងអត់ធ្វើខុសផងហ្នឹងមិញហ្នឹងមានន័យថាក្នុងសាច់រឿងហ្នឹងគាត់ធ្វើខុសហើយគាត់លាក់បាំងការពិតរបស់គាត់មួយទៀតនេះយើងស្បត់ដើម្បីបញ្ជាក់សក្ខីភាពថាយើងអត់បានធ្វើខុសទេបើខ្ញុំលួចមែនសូមឲ្យខ្ញុំជាតិណាណាហ្នឹងទៅចុះសូមឲ្យជាតិណាណាធ្លាក់រក់ចុះឧទាហរណ៍សូមឲ្យជាតិណាណារស់ស៊ីខាតចូលទៅហោះសបាត់ចឹងគេຕົកចិត្តហើយប៉ុន្តែយើងសបាត់ថាអញ្ចឹងបើសិនជាខ្ញុំលួចមែនសូមឲ្យខ្ញុំអញ្ចឹងទៅខ្ញុំអត់លួចផងមានដូចមាត់ឯណាឃើញទេរឿងយើងនឹងអត់បានលួចគេផងហ្នឹងយើងមានកុហកគេណាអញ្ចឹងយើងសបាត់ការពារភាពត្រឹមត្រូវរបស់ខ្លួនអញ្ចឹងណាអត់វាអត់ទៅអបាយភូមិទេព្រោះយើងអត់បានធ្វើខុសផងអានឹងយើងសបាត់ដើម្បីការពារភាពត្រឹមត្រូវរបស់ខ្លួនតាញោមបិចសាមីត្រូវនឹងជាមួយសំណួរញោមចង់សួរអត់នឹងលេចលោខុសខុសបន្តិចបងចាស់គ្រឹះដូចកណែថាដូចចំការគាត់ធ្វើខុសមែនប៉ុន្តែដូចតែគាត់អត់ដឹងខ្លួនគាត់ភ្លេចដូចថាពេលខ្លះគាត់ថាគាត់ឲ្យលុយយើងហើយដូចតែគាត់ទៅពាក់លុយយើងគាត់ឲ្យលុយយើងហើយគាត់ថាគាត់ឲ្យហើយប៉ុន្តែគាត់មិនបានឲ្យទេគាត់ភ្លេចអញ្ចឹងណាគាត់ថាគាត់ឲ្យហើយទៅពេលគាត់ដូចតែគាត់ចាស់ទៅគាត់ភ្លេចច្រឡំអញ្ចឹងដល់ពេលមកជួបយើងនិយាយថាអត់តន់មិនឲ្យទេដល់ពេលគាត់ថា
គាត់ហ៊ានស្បាត់ផងគាត់ឲ្យអញ្ចឹងណាឲ្យគាត់បានស្បាត់ស្បែកយើងអញ្ចឹងទៅតែពិតគាត់ផាំងផ្លិចអាយល់ណែអញ្ចឹងអាកន្លែងហ្នឹងមានន័យថាគាត់នៅតែអត់មានបើគិតពីកុហកគាត់អត់មានតាំងចិត្តកុហកទេគាត់ផ្លិចខ្លួនគាត់ណាហ្នឹងហើយអញ្ចឹងទៅបើសិនជាគិតក្នុងមុសាវាទក៏វាខុសអង្គដែរចាំពិតគាត់មិនចូលក្នុងមុសាវាទទេហើយគាត់ដឹងគាត់ចាំច្បាស់ថាអាហ្នឹងគាត់អត់មានចេតនាកុហកយើងមើលពីចិត្តរបស់គាត់ប៉ុន្តែសញ្ញានឹងវាផ្លិចផ្លាំងអញ្ចឹងណាអញ្ចឹងយើងអត់មានចេតនាក្នុងការពោលកុហកទេអាហ្នឹងក៏មិនចូលក្នុងមុសាវាទអញ្ចឹងគាត់ក៏មិនបានស្បត់ដើម្បីការពារមុសាវាទគាត់ដែរអញ្ចឹងអាត្មាគិតថាវាតោះមិនដូចអ្នកដែលការពារកំហុសទេហ្នឹងហើយវាផ្លិចផ្លាំងអញ្ចឹងណាផ្លិចមែនដូចអ្នកជាពាក់លុយគេអញ្ចឹងណាយដូចញោមនិយាយមិនអញ្ចឹងណាជាពាក់លុយគេខ្លួនឯងអត់បានសងឲ្យមានជាពាក់ច្រើនអញ្ចឹងទៅសងនេះសងនោះទៅចំយើងម្នាក់អត់សងយើងហើយគាត់ថាសងរួចយើងអត់មានរបាយការណ៍អីបង្ហាញគាត់អញ្ចឹងទៅគាត់បកកាច់មើងម៉ាត់ហ្នឹងគាត់ថាសងហ្នឹងគាត់បន្លំហ្នឹងគាត់គិតថាអញ្ចឹងមែនអាហ្នឹងក៏អត់ចូលក្នុងកុហកឲ្យដែរអញ្ចឹងកម្រិតតោសគាត់ក៏មិនធ្ងន់ទេដោយសារវិសាចិត្តរបស់គាត់ហ្នឹងល្អណាក្នុងចិត្តរបស់គាត់ក៏គិតថាសងហ្នឹងមិនមែនចង់បន្លំយើងទេតែសញ្ញាវារលត់វាផ្លេចអញ្ចឹងទៅណាអញ្ចឹងប៉ុណ្្នឹងឯងយើងនិយាយវិញឆៃធ្ងន់គឺទោសក្នុងមុសាវាទផងបានជាមានបាបកម្មនោះអញ្ចឹងបន្តទៅទៀតញោមហនផានីជើញគណៈសូមនមស្ការថ្វាយបង្គំលោកម្ចាស់គ្រូមេរៀនថ្ងៃនេះព្រោះណាលោកម្ចាស់គ្រូអឺកណាមាន3សំណួរប៉ុន្តែមួយសំណួរនៅក្នុងអឺពីរៀនជាងនឹងហើយមួយពីរសំណួរទៀតអឺលោកម្ចាស់គ្រូអាចឆ្លើយនៅម៉ោងអឺយើងឆ្លើយសំណួរទូទៅបានអញ្ចឹងសំណួរទី1កណាអឺសូមសួរលោកម្ចាស់គ្រូថាតើអឺសិក្ខាបទសិលដែលយើងរៀនទាំងអស់មកហ្នឹងហើយនឹងអនុសង្ឃជាពិសេសអឺមេរៀនជាងនឹងថាបើសិនជានៅក្នុងបេដកវិញក្នុងភាគប្រមាណណាលោកម្ចាស់គ្រូកណាចង់សិក្សាបន្ថែមទៀតអឺគិតថាជាមានឯកសារយោងខ្លួនឯងអញ្ចឹងណាតែមេរៀនទាំងអស់ហ្នឹងកណាទទួលថាពិតជាត្រឹមត្រូវហើយបើថាលោកចាស់គ្រូបានដកអឺមានសិទ្ធិមានអំណាចណាស់ហើយអញ្ចឹងកណាគិតថាបើសិនជាលោកចាស់គ្រូដឹងថានៅក្នុងបេដកណាកណាចង់សិក្សាស្រាវជ្រាវបន្ថែមទៀតកត់ទុកខ្លួនឯងបន្ថែមអញ្ចឹងលោកចាស់គ្រូអានឹងទី1ដូចជាមិនចំនួនទេបន្តែអត់ដឹងជាសំណួរអឺទី2កណាសុំសួរក្រៅមេរៀនណាលោកចាស់គ្រូអាចឆ្លើយតាមក្រោយបានអឺអំពីសមាធិលោកចាស់គ្រូកណាឆ្ងល់ទេថាមានធម្មទឹកមួយហ្នឹងលោកពោលថាសមាធិហ្នឹងជាកុសលធ្នាក់ខ្ពស់អឺបើប្រៀបធៀបទៅក្រិតជាងទៀនហើយនឹងសិលអឺប៉ុន្តែអត់មានការបកស្រាយអញ្ចឹងកណាចង់គេសំណួរហ្នឹងជូនលោកចាស់គ្រូថាតើពាក្យហ្នឹងពិតដែរឬទេហើយបើថាខ្ពស់អ ுக ្រិតជាងអ ுக ្រិតយ៉ាងម៉េចដែរនឹងជានៅក្នុងចិត្តកណាយូរដែរហើយប៉ុន្តែអត់មានចម្លើយអទី2អអ្នកគ្រូម្នាក់ទៀតក៏ពោលថាអនុសង្ឃនៃការធ្វើសមាធិហ្នឹងគឺបើប្រៀបធៀបជាមួយសិលទានខាងលោកពោលថាការធ្វើសិលទានហ្នឹងទោះបីធ្វើ27ឆ្នាំកណាអាចស្ដាប់ខុសតែលោកពោលថា20ឆ្នាំជាងឬក៏27ឆ្នាំកណាប្រហែលថាអឺការធ្វើសមាធិតែមួយភ្នែនហ្នឹងគេថាមើលរងហាមមួយម៉ោងហ្នឹងគឺមានអន្សងច្រើនជាងបាត់ទៅហើយ
ចឹងដូចជាកណាចង់ប្រគេនសំណួរនោះមកជួបលោកចាស់គ្រូថាតើតើតើនឹងសមាធិអ្វីដែលកណាបានពូលមកទៅតាមធម្មកថាដល់លោកពូលនឹងមានសម្ដែងក្នុងបិដកដែរទេលោកចាស់គ្រូព្រោះនៅអត់សូវហ៊ានជឿក៏តើថាដោយលោកចាស់គ្រូឬលោកចាស់គ្រូសានតិជានិងអ្នកដែលធ្ងន់ខាងបិដកធ្ងន់អញ្ចឹងបានអាចជឿបាននៅអ្នកផ្សេងទៀតខាងស្ដាប់សិនប៉ុន្តែទុកការជឿនឹងមួយរយៈដោយសារអត់បានបញ្ជាក់ថាសំដែងនឹងចេញពីបិដកឬក៏អត់សារមានធរប្រឡំច្រើនណាស់លោកចាស់គ្រូអញ្ចឹងកណាចេះខ្លាចថាការជឿតាមទៅវាអាចជឿខុសហើយសំណួរទី3ដូចថ្ងៃនេះថ្ងៃអបសិនអញ្ចឹងទឹកពទាលកទុយកពើអាហ្នឹងយើងអាចទទួលទានបាននេះលោកចាស់គ្រូបើសិនជាខុសកាលណាអញ្ចឹងកណែសូមគេបៃសំណួរនឹងលោកចាស់គ្រូសូមអរគុណទីបាទអាសំណួរទី1តាមពិតយើងដល់សំណួរម៉ោង 8:32 នាទីយើងអាចឆ្លើយសំណួរក្រៅមេរៀនបានអញ្ចឹងនៅក្នុងអានិសង្ឃតោះអានិសង្ឃនេះគឺមកផ្លេចបៃដកហើយសេមកអត់ដាក់បៃដកក្នុងអង្គតរនិកាយផងសំដែងដូចគ្នាទាំងអស់ណាខាបត់ក្នុងអកុសលកម្មបត់ហ្នឹងព្រះអង្គពោលមកហ្នឹង3នេះដូចគ្នាទាំងអស់ហើយមានចំណុចផ្សេងផ្សេងក្រោមនេះគឺលក្ខណៈខុសគ្នាបន្តិចតាមមុខសាវាតាមបាណាតិបាតចំណែកអានិសង្ឃនេះមាននៅក្នុងអត្ថកថាអត់ផ្លេចដែរតែមានអត្ថកថាលោកពោលអត្ថកថាប្រសូតជាមើលអាត្មាទៅមើលបឋមអត់បានកត់ណាក្នុងអត្ថកថាហ្នឹងហើយក៏ឃើញសភៅផ្សេងផ្សេងក៏គេដកមកផ្ទៀងផ្ទាត់មួយសភៅផ្សេងផ្សេងខ្លះគេដកមកហ្នឹងអញ្ចឹងអត់ច្បាស់អត់ចាំទេតែអានិសង្ឃនេះមាននៅក្នុងអត្ថកថាទេដែលលោកប៉ូលតែនេះខាងចំណុចខាងលើអំពីវិបាកកម្មដែលល្មើសនេះគឺមាននៅក្នុងបីដកដែលព្រះអង្គទ្រង់សំដែងតែអានិសង្ឃនេះមាននៅក្នុងអត្ថកថាហើយបន្តមួយទៀតសមាធិគឺជាកុសលធ្នាក់ខ្ពស់ជាងកុសលធ្នាក់ទានហ្នឹងហើយតើពាក្យហ្នឹងវាត្រឹមត្រូវឬទេហ្នឹងហើយបើនៅក្នុងការសម្ដែងធម៌របស់ព្រះអង្គបើនិយាយពីកុហង្គព្រះអង្គសម្ដែងពីចំណុច3ហ្នឹងគឺទានសីលភាវនាអញ្ចឹងក្នុងលំដាប់នៃភាវនានេះជាកុសលធ្នាក់ខ្ពស់ជាងមែនណាកុសលធ្នាក់ខ្ពស់ជាងមែនដែលព្រះអង្គសម្ដែងតាមលំដាប់ហ្នឹងណាទានហើយនឹងសិលគឺមានអានិសង្ខខ្ពស់ជាងនឹងបើប្រៀបគ្នាណាហ្នឹងហើយប៉ុន្តែទាំង3ហ្នឹងសុទ្ធតែជាបច្ច័យនៃការរួចផុតចាកទុក្ខទាំងអស់ហ្នឹងហើយអញ្ចឹងព្រះអង្គសម្ដែងពីរឿងការធ្វើទានហ្នឹងក៏ប្រព្រឹត្តទៅដើម្បីលះចិត្តកំណាញ់ហើយបើនិយាយពីគុណធម៌ហេតុអីបានថាសិលមានគុណធម៌ខ្ពស់ជាងមានអានិសង្ខខ្ពស់ជាងគឺយើងមើលនៅក្នុងក្រណសិល5គុណធម៌ក្នុងសិល5មានអីខ្លះណាហើយមានទាននៅក្នុងនឹងទៀតផងដូចសិល5ដែលយើងរក្សាហ្នឹងជាពិសេសគឺមានអភ័យទានក្នុងហ្នឹងក៏មានទានដែរអ្នករក្សាសិល5ហ្នឹងបានឈ្មោះទានមួយហើយឈ្មោះថាអភ័យទានណាអភ័យទានហ្នឹងគឺមានមេត្តាហ្នឹងឯងគឺអនុគ្រោះដល់សពសត្វទាំងឡាយដល់មនុស្សទូទៅមិនបៀតបៀនមិនឆ្លោះមិនប្រកែកទាស់តែងសពោដោយគុណធម៌បាត់ទៅហើយក្នុងសិល1មួយហ្នឹងឃើញ
បាណាមានមេត្តាអត្តនេតានមានសម្មាអាជីវៈកាមេសុមិច្ឆាចារៈមានសតិរសន្តសៈមុសាវាទមានសច្ចៈសុរាមានសតិមានអបមាទធម៌ចឹងក្នុងសិល5ហ្នឹងមានគុណធម៌ឡើងសម្បើមនៅក្នុងហ្នឹងហ្នឹងហើយចឹងអ្នករសាសិលហ្នឹងគឺគុណធម៌ហ្នឹងដែលខ្ពង់ខ្ពស់គួរដល់ការគោរពដោយវិខសង្ឃអីចឹងប្រអិនអីចឹងប្រអិនមកថ្វាយអង្គមលើកដៃសិពះអ្នកមានសិលមិនដល់វិខសង្ឃផងអ្នកមានសិលប្រអិនលើកដៃគោរពហ្នឹងហើយហើយទេវតាហ្នឹងអត់ហ៊ាននៅលើវិខទេទេវតានឹងខ្លងទ្វារអនាតបណ្ឌកសេថីអីលោកនិមន្តមកបិណ្ឌបាតកាត់ក្រោមហ្នឹងនាំកូននាំអីចុះពីខ្លងទ្វារហ្នឹងមកហើយណាគឺគោរពអ្នកមានសិលអញ្ចឹងអ្នកមានសិលហ្នឹងគឺខ្ពង់ខ្ពស់ភិក្ខុសាមណេរបួសក្មេងៗញាតិញោមចាស់ចាស់ណានៃទៅថ្វាយបង្គំគោរពបូជាញាតិញោមកាន់សិល100ឆ្នាំក៏ដោយជាកុហកស្លៀកពាក់សសង្រួមសិល10ក៏ដោយក៏នៅមកថ្វាយបង្គំភិក្ខុសាមណេរដែលទៅនឹងបួសថ្មីនោះឯសាអីឯសាសិលនឹងឯងហ្នឹងហើយអាហ្នឹងគឺគុណធម៌ធ្នាក់សិលហើយនៅក្នុងនេមរាជាដកដែលមានសម្ដែងនៅក្នុងនេមរាជាដកហ្នឹងបីដកលេខម៉ានេះញោមដូចជា60ឯ63ឯញោមមិញឡាផ្លេចអត់ទេ63ឯ62ដល់62ហ្នឹងចាំផ្លេចហ្នឹងឯនេមរាជាដកហ្នឹងក៏មានសម្ដែងអំពីព្រះបរមពោធិសត្វពិចារណាធ្វើទាននឹងធ្វើសម្បើមណានៃធ្វើរងថ្ងៃនឹងមួយថ្ងៃមួយថ្ងៃនឹងរាប់សែនកហបណៈគិតជាលុយដុល្លារសម័យបច្ចុប្បន្នរាប់លានដុល្លារក្នុងមួយថ្ងៃហ្នឹងហើយទៅពិចារណាទៅថាគិតក្នុងចិត្តថាតើការធ្វើទានហើយនឹងការចេញបុសប្រមចរិយធម៌មួយណាប្រសើរជាងនេះជាគិតនឹងបើមានលុយធ្វើទានធ្វើមិនខ្មិចក៏អស់ដែរបើលុយច្រើនពេកប៉ិនគិតថាតើមានគុណធម៌ណាដែលពិសេសជាងការធ្វើទាននឹងទៅទៀតយើងបានពិចារណាទៅបានប្រអិនជាតួព្រះអនុរុទ្ធនៅការជាប្រអិននឹងចុះមកបយលធម៌នឹងពាក្យព្រះអនុរុទ្ធមែនប៉ុន្តែព្រះអង្គទ្រង់ឯកភាពព្រះអង្គលើកយកមកសម្ដែងក្នុងវិជាដកហ្នឹងគឺក្នុងសម័យមុនដែលព្រះអង្គទ្រង់ត្រាស់ដឹងនឹងក្នុងសាសនានៃព្រះពុទ្ធកាសបៈអញ្ចឹងគឺនៅក្នុងរឿងហ្នឹងគឺព្រះអនុរុទ្ធហ្នឹងលោកបានពយល់ព្រះបរមពោធិសត្វហ្នឹងក្នុងនាមរាជាដកហ្នឹងអញ្ចឹងក្នុងរឿងហ្នឹងគឺពយល់ថាទានហើយនឹងប្រមចរិយធម៌ហ្នឹងប្រមចរិយធម៌ប្រសើរជាងហើយបានលើកអំពីការបដិបត្តិហ្នឹងបដិបត្តិសមាធិហ្នឹងលោកលើកពីតបពីអីណាតែបោះអ្នកបានឈានបានស្អីស្អីសពគ្រប់ហើយទៀននឹងធ្វើត្រឹមបណាក៏ដោយដោយព្រះអនុរុទ្ធលោកពោលថាលោកធ្វើទៀនធ្លាប់ធ្វើទៀនមកយ៉ាងសម្បើមប៉ុន្តែបានមកកើតត្រឹមប្រអិនហើយតបោះនោះខ្លះទៅបដិបត្តិធម៌រយៈពេលខ្លីប៉ុណ្ណោះអប់រំចិត្តបានរយៈពេលខ្លីតែប៉ុណ្ណោះនឹងគឺការធ្វើសមាធិនឹងឯងត្រាប់តែទៅកើតនោះព្រមលោកដល់រូបព្រំដល់អរូបព្រំឯណោះខ្ពស់ខ្ពស់ជាងទេវតានឹងឆ្ងាយណាស់